จ่าเลยสมโจเสกเรื่องก็สมโตแดกชมอันบานหายบางโอนติจานจ่าไปปลุกให้ได้ไงนี่บางโอนดังไงถามกระต่ายหัวปนนะมีกระต่ายหัวปนนะสมอันปอร์เมนสันจำนองเจียงไทยปนปังไงตีสามุยปีปอนดับประบุนจ่าระบบพนสันจัดได้ชาร์หายจ่ามาดองในดักเรื่องมาดักมาดักจ่าตาสันกำปองแต่ดาวหนีโยบายเจ้าอันเตะจันโดยปอลปอดนั่งจุ่มนอนสำหรับตาบางคนเยอะแล้วนะโดยปอดนั่งจุ่มนั่งสำหรับตาจ้ะตีมวยปอดกัดดาวจุ่มมวยนั่งจันนี่ตีปีสำหรับตากัดเอาเยี่ยกองโจสักไม่นี่จับเบาะใส่บรรดอนะสมบูรณ์ช่วยเสียจราจ้ะเอาเยี่ยกองมุนจ้ะเอาเยี่ยกองมุนเอาเยี่ยกองโจแต่ด่าทางนิดเอาเยี่ยกองโจมุนชั่งน้ำมาป้อนบริโภคเจ็ดสับนี่บางคนแต่ดังนะจ้ะเอามาป้อนบริโภคเจ็ดสับนั่งจ้ะมุนนั่งเอาเยี่ยกองโจจ้ะดอกลีตาแซมกับปุ้งแต่จันบอกจันแต่งซ่องได้เมียนวัตเมนกองตับจันบนลำกลุ่นเทวีสีวัลลุจานใบโดยเยกองโจสกไม่โอ้ยอย่างนี้บางกกายติดกันมาลองจ้ะไงมันบางได้ปะบางมันตอนอ๋อลมอัดได้เมียนเปย์ไงนี่สมัครไงนี่ติงโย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 จ้ะอะไรสมโจปรมินตีมวยจ้ะโจตาแซมโจโจตัวปอดมีนตีมวยสันเมื่อถักมีนตัวมีนตีมวยอ่ะแล้วส้มหนี้ยี่เอาเนี่ยมาดาวเตอร์โอเคโจปอดมีนตีมวยโอเคจ้ะเข้มส้มหนี้ยี่เรื่องตีมวยตาสั้นกับปงตาหนี้ยี่ไม้โจอันเตะจันโดยปอดนั่งจุ่มนั่นสลายตาอ่ะแล้วเข้มโจหนี้ยี่ตีมวยสันก็จุ่มนั่นเยี่ยกองสันบรรดาหมอกเต้ขมายกับหอมจ้ะเบอร์มันยี่ตามหลุมดำลายเต้บองปนตานางไงทรมสลับเกล็ดล้างโดยสตอรี่จังโดยเรื่องเพี้ยจังจ้ะเนี่ยได้สลับเกล็ดล้างบ้านโดยซาแต่วิมินลมนับลมดาวเบียดแดงจ้ะอันแล้วยังยี่เรื่องเยี่ยกองมวยสันจ้ะจำยังบ่อมาเวงสันบองปนโยนปัดมองปัดมาดองจ้ะบารมนะบองปนขมายขนมสกจ้ะเข้มส้มจุ่มเรียบบองปนขมายขนมสกกันอ๋อจมนนเยกองบางบนนังสาไปมนทรัมเจ็ดสับอันละมนหนึ่งยีจังยังจะเวราโอมวยสันมันเยอะเลยนี่โอเคจ้ะเบิ่งจังคลายตาสานเยอะหลายตาสานก่อนเจอกับตูกาปัดเลยจ้ะก็ตะบ่อยกัดดังครูนคลายกับกระตาลุกตะได้ขมายไอ้ขมายเหมือนดังตาตาสานไอ้จนกระบาดเจียนโอ้เงยจักตาสานจนกระบาดเจียนมวยสันนี่แล้วคานะแล้วคานะกับอ่ะอันนี้ไม่เข็มจะให้เข็มบ่อใส่ติดมาลองนี่เจอจันหยามตักดิจันตาสันจองประหลับเยอะนะวัดตะเมียนโยเทียนในกัมพูชีบังฮันจมะอัมพีมัดตะเพียบกัมพูชีจันหายได้เข้มส้มโยอากาศนี่ส้มไปเจ้าสาจิตไม่จูนอ้อลงเนี่ยมัดตะเพียบกัมพูชีจันอัมพีวัดตะเมียนโยเทียนในกัมพูชีตาอ้อลงในเย่ปีไอ้พัดประกอบอ้อลงตะจ้ำฉน้ำมวยป้อนผมมูลรอยมุดฉน้ำผมป้อนมูลรอยหกสับอาจจะสับมุดรัดผ่านอาโลกบ้านในเย่ปีวัดตะเมียนกองต่อเวียดนามเยี่ยกองกับตาเวียดนามในเลือดตะไดกัมพูชีอาเยี่ยกองแต่ผลมันระยะใกล้มาอาโลกเธอรัดผ่านตุ่มเลี้ยสำหรับเพื่อนรอบเสร็จแล้วอาโลกตรายจำอาโลกตรายจำแต่เลยจุ่มไรนี่อาลูกก็ตรึงจำในประวัติเจ้าทีระทำก็มาตอนบอสไลมวยมวยจ้าก็ทาเจก็ทาจุ่มนวลมุนชั่งเจ็ดสับมันเจ้าทาเยี่ยกองในสกไม่บัดเต่ามาติดก็ปะไอเกลทเวรัดปะฮาหลุมลีทเวรัดปะฮาตุ่มเละสำได้ก็จ้องเจ้าอเมริกาจ้าก็จ้องเจ้าอเมริกาเจ้าเยี่ยกองนั่งเข้าเนี่ยบองปอนกระตมือเนี่ยน้ากอดดังกรุบเนี่ยปอบวัดสานาก็บานจ่าท้ายฮะเยี่ยกองอ่ะบานโจในครองตักได้ขมายปันใต้ไปเดี๋ยววิโจลแมวจ้ะเนี่ยน้ากอดดังไหนจ้ะเพื่อจ้านเมตตัวทอมทอมมะ
បងប្អូនដឹងច្រាមគឺវាលក់ចានដៃចាវាលក់ខោអាវចាវាលក់វាកាត់សក់សិតតែសក់5កាយ1ចាហើយតែសែងថាអត់មានទេខោមកទៀតគេថាចាប់ដើមធ្វើរដ្ឋបហារំលីស្ដាច់បើមិនធ្វើរដ្ឋបហាណាបើសម្ដេចតាគាត់រត់ទៅប្រទេសចិនវាទៅតាក់តងជាមួយយួនទៅតាក់តងជាមួយជូអេនឡាយហ៎នេះមនុស្សនេះណាខូចអត់ទទួលការប៉ັດអ្នកណាក៏ទទួលការប៉ັດដែរចំនួននេះគឺយួនយាកកងចូលមែនណែគាត់ថាអត់មានទេចាគាត់ថាចោតអញ្ចឹងមកនេះបន្លប់យើងទាំងនោះខ្ញុំតើតើយកចំណិចមួយមកនិយាយអញ្ចឹងមកខ្ញុំផ្ដាំផ្ញើទៅហ៊ុនសែនថាចាប់ពីពេលនេះតទៅខ្មែរយើងគ្រប់ស្តបអាណាគ្រប់វ័យទាំងអស់គេដឹងច្បាស់ណាស់ថាចំនួនហ្នឹងគឺយាកកងមកបន្លំចាចូលទឹកដីខ្មែរដូច្នេះគឺនយោបាយរបស់លោកតាលន់ណុលណាសេនាប្រមុខលន់ណុលណាគឺកំទេចយាកកងប៉ុន្តែសេនាលោកសេនាប្រមុខលន់ណុលហ្នឹងចាគាត់បានទៅចាអឺយាងព្រះកូនណាសម្ដេចតាស៊ីនុឲ្យមកវិញតែព្រះសម្ដេចតាហ្នឹងអត់ព្រមទេចាសម្ដេចតាបានទៅតាក់តងជាមួយជូអេនឡាយជាមួយនឹងយូនជាមួយនឹងស្រេចលាវទៀតអញ្ចឹងឲ្យបានប្រទេសខ្មែររលីរលត់ហ្នឹងអញ្ចឹងបានថាហ៊ុនសែននេះបោកប្រាស់ខ្ញុំសូមនិយាយកាត់បន្តយាកកងចំណិនហ្នឹងអាសតិហានច្រើនណាស់បងប្អូនហើយគេតាមតែសេចក្តីដែលខ្ញុំសាយជ្រៅហ្នឹងដែលខ្ញុំអានឲ្យបងប្អូន300,000ណា300,000ណាតបយាកកងណាប៉ុន្តែបងប្អូនមានបានឃើញទេអត់ទេវាខ្លាយទៅជាអ្នកលក់ចានដៃប៉ុន្តែសុទ្ធតែផ្កាយមួយដល់ទៅវាយបណ្ដឹងអានោះចេញសក់ផ្កាយសុទ្ធតែសាក់5អញ្ចឹងខ្ញុំមិនចង់និយាយដល់លីប៊ីបើនិយាយដល់លីប៊ីចាកំគិតថាសង្គ្រាមលីប៊ីហ្នឹងខ្លាំងជាងខ្មែរខ្មែររត់ថៃខ្ទេចជាងលីប៊ីខ្ទេចហើយរហូតដល់ខ្មែរយើងដឹងហើយទៅខ្មែរយើងងាប់គ្នាចុះកងត្រាកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូច្នេះកម្មសង្ឃឹមថាយកប្រទេសខ្មែរខ្ទេចដោយលីប៊ីហ៎ថ្ងៃនេះត្រូវតែនិយាយច្បាស់បងប្អូនអស់គ្នាដល់ពេលដែលខ្ញុំត្រូវតែបកស្រាយខ្ទេចដើម្បីឲ្យបងប្អូនខ្មែរចំវិញពិភពលោកដឹងទាំងអស់មិនថាក្នុងស្មាក្នុងស្រុកមិនថាក្រៅស្រុកទេយើងត្រូវតែចេះច្បាស់ទាំងអស់គ្នាអញ្ចឹងបានខ្ញុំថាហ៊ុនសែនក៏ថាលីប៊ីខ្ទេចខ្ញុំសូមបងប្អូនមើលមើលប្រទេសខ្មែរខ្ទេចទេស្មានប្រទេសខ្មែរអន់ជាងលីប៊ីទេអ្នកណាជាអ្នកកំទេចប្រទេសខ្មែរហ្នឹងសួរថាអាមេរិកឯងអាមេរិកជាអ្នកកំទេចប្រទេសខ្មែរមិនមែនទេគឺចិននិងយួនគឺចិននិងយួនជាអ្នកកំទេចប្រទេសខ្មែរស្លាប់អបូលីអ្នកប្រទេសប្រជាជនខ្មែរសង់ស្លាប់ទាំងអស់ប្រជាពលរដ្ឋខ្មែរដាច់ពោះប្រជាពលរដ្ឋខ្មែរបាត់បង់ទ្រព្យសម្បត្តិប្រជាពលរដ្ឋខ្មែរប្រាត់ប្រាសខ្ញុំសួរថាតើប្រជាពលរដ្ឋខ្មែរនេះវាអន់ជាងលីប៊ីទេក្រោយសារអ្នកណាមិនមែនអាមេរិកទេប៉ុន្តែគឺដោយសារអាចិននិងអាយួនអញ្ចឹងមកខ្ញុំថាពួកនេះប្រកែកខាងចោតគេណាចាធាតប៉ិតអ្វីៗដែលបង្កឡើងគឺចិននិងយួនឥឡូវចូលដល់សតបន្តមកទៀតចូលដល់ខ្មែរក្រហមដែលខ្ញុំនិយាយហ្នឹងអញ្ចឹងនៅក្នុងចំណងខ្មែរក្រហមខ្ញុំសួរតើប្រទេសខ្មែររិងរៃប៉ុណ្ណាមិនដោយសារនឹងចិនចាដូច្នេះបាទខ្ញុំចង់ប្រាប់ផ្ដាំផ្ញើទៅហ៊ុនសែនវិញថាអ្នកដែលបង្កឲ្យខ្មែររិងរៃវេទនាគ្រប់បែបយ៉ាងមិនខុសពីលីប៊ីទេប៉ុន្តែដូចខ្ញុំចង់ប្រាប់ពីព្រោះប្រទេសខ្មែរនេះវាគ្រប់គ្រងដោយសារអ្នកណាចិនដោយសារចិនដូច្នេះចាប់ពីពេលនេះទៅប្រជាប្រដ្ឋខ្មែរនៅក្រៅប្រទេសគាត់មិនសុខចិត្តឲ្យប្រទេសរលីទៀតទេគាត់ក៏ធ្វើពាក្យដើម្បីអីស្រោចឆ្នាំប្រទេសវិញដែលមានប្រទេសអាមេរិកចាប្រទេសចិនប្រទេសបារាំងប្រទេសអង់គ្លេសប្រទេសរុស្ស៊ីចានិយាយទៅមហាអំណាចទាំង5ចាមហាអំណាចទាំង5ចាដើម្បីចុះកិច្ចក្រុងត្រាដើម្បីអីកុំឲ្យមានច្បាប់កិច្ចព្រមព្រៀងទីក្រុងប៉ារីសអញ្ចឹងខ្ញុំសួរវិញបើសិនជាចិនជាអ្នកចុះកងត្រាហើយចុះហេតុអីបានចិនហ៊ានយកទឹកដីខ្មែរធ្វើជាបន្ទាយតបចិនជាអ្នកចុះកិច្ចព្រមព្រៀងនៅក្នុងនឹងណាណាបងប្អូនចាចិនជាអ្នកចុះកិច្ចព្រមព្រៀងនៅក្នុង$23ណាណាចាអញ្ចឹងហេតុអីបានចិនវាហ៊ានមិនដាច់ចាធាតប៉ិតវាផ្សំគំនិតជាមួយហ៊ុនសែនគាត់គិតថាហ៊ុនសែនបោករាសហ៊ុនសែនបំផ្លាញរាសមានគំបំឡំភ្នែកអញ្ចឹងវាក្តោបក្រាប់អំណាចអើហ៊ុនសែនទៅចិនវាចង់ធ្វើអីក៏បានដែរតាមច្បាប់ណាតាមច្បាប់ណាចិនក៏ជាអ្នកចុះកងត្រានៅក្នុងនឹង5អ្នក5 5ប្រទេសដែរកៅមហាអំណាចចាអញ្ចឹងអេហ្វាយហ្វាយភើភើមីសិនចាហ្វាយភើមីសិនហ្នឹងចាគឺខ្លាទាំង5យើងអាចហៅថាខ្លាទាំង5ក៏បានដែរចា
คือปรามประเทศมหาอำนาจปรามประเทศนั้นจังให้ไอ้มันจันจังบันยังตั้งแต่ก้าวต่อประเทศจันนั่นไงปีโปรวีคือจีเน่เจ้ากองตังจังบักยมจังปรับบังโอนต้องจมในมือจะบ้าทางจันเหมือนไอ้รุมลบอาทับประเทศพิบระบักไม่เจอไอ้ขั้นปีโปรจันจีเน่เจ้ากองตังมาไพ่ใบตัวล่างจันเหมือนไอ้ตำรองจังโอนจันกำปองแต่นอมจันนังกวดดาวโจนรุ่ยหายไปปรุไปเวลีนี่จ้ะในประเทศยังบานไซน์สนติสัญญาบานหายจ้ะจอกกองทัพหายมันอายุประเทศยังตัวรุ่มลีด้วยจุดนั้นทำไมก็ฮอร์มันเต้ประเทศยังมีฉบับปะจ้ะประเทศยังมีฉบับนะบามในกังกิจจับดำช่วยยังกูช่วยในขนมฉบับจ้ะแกมันอาช่วยนึกยังไงยังจังแกปลาฉบับปะจ้ะแกต้องตะกมติระบบหุ่นสารเจ้าแกต้องตะกมติจนประกาศหุ่นสารเจ้าเขยิมในเย่โจมันติดติดจ่อฉบับเอชอปรามรอยแบบไพ่แบบมวยนี่คือจิตฉบับได้กลมติดคนสั้นให้ได้มาหนามริกเกมันตอนใจลื่นเต้แต่เกตุกจังจังตั้งฉามเตอร์ไปโปรเกอับตอนทเวคลังไปเต้ปันตาเขยิมจุ่มเรียบตามการฉบับตามการปัดเวียนฉบับรู้จะหายนั่งจ้ะคืออาจฉบับมันนิสกี้นั่งจ้ะแม็กกลุ่มบอลแม็กนิสกี้นั่งจ้ะคนฉบับมวยนึงก็อาจกลมติดคนสั้นมาเลยปันไตกิทเวจอบอาเอจอบปรามรอยมาไพ่ปมวยดำใบสราวจิ้วทั้งอ่ะโดยจิจอบเอสามสับบุญสราวจิ้วกิจปรมเรียงติกองปารีมาวทั้งอ่ะจังขยมดำพญาตะหุนใจนะก่อมมีนก่อมนัดมาให้จตาทมก่อมติดประแตกมานะส่งไปแต่เนี่ยไอ้เด็กโจได้หมู่เจนนะก่อนเนี่ยไอ้มันอาเธอบานไอ้เนี่ยไอ้ก็ทำไปจีจนขมาจะฉบับเนี่ยไอ้ก็ทำไปจีจนขมาสั่งงอมไหมก่อมกันได้ซ้อนนะจับไปเป็นตัวตึงยังคือสัมปันนมัดจมวยปัตเตลติปิจิตาไตดอจันมันจำไอ้ตัวจมวยอเมริกันไงคือจมวยยุโรปก็เอาจมวยปัตเตนาก็เอาตรงแต่จ้องสัมปันนมัดคือตรงแต่ดาตามละติปิจิตาไตก้มติดอารบบเจ้าอารบบเท้าตีบอารบบมันมีท่อมันอะไรบางบนวิจังกับกรุ๊ปเราอาซีปาซิฟิกจ้ะคือดับบอลใส่สับปะบุญปัตเตตินะจ้ะเท้าตีบนะฮอนซันจ้ะเขยิมซมบังกกายมันติดเขยิมปันปราบบางบนหายถ้าจันรอทั้งไงนี่นะบ้านในเยจำในกำปองซาวจันซ่องพัตเตอร์ละใบเหม็นเด้จันซ่องไอ้ใบเหม็นเด้ขยมปราบองโอนทางจันลุ่เอ็ดลุ่จานได้เหม็นเด้มันเหม็นจันทอมันอาเต้นะอาเมวีไปใจมากลางสุดแต่สักปรามกายมวยก่อนตัววีไปตกในขนงแต่ละใบไงว่าตกในขนงนั่งไงจ้ะอาเจงมุกก็มันเหม็นตอบทอมันอาเต้สุดแต่เมตอปะขยมปราบองบนรบิดชบังกับกิทเวนจังจังการได้เยี่ยกองโจสกไม้เวมันเข้าไปจนโจสกไม้สุดตะกองตับจันจ้าจังมาขยมปราบองมวยติดฮอนซานกับไพ่ดอลไปอาบุตรไปโซอับออลิงก็ทักก่อนเนี่ยติงขยมปราบองโอนหายฮอนซานอัดมินสติงเดย์จีบไปเซอาบุตรคือปรับไล่จ้าปรับอาบุตรคือวิปปอลทอมนะจังฮอนซานอัดมินฉบับติงอาบุตรเดย์จ้าฉบับติงอาบุตรสั่งสังเกตทเวสังเกตคือมีแต่สไลด์ยืนเลยคือสไลด์ดากันหน้าแต่มีเรื่องท่อมสไลด์ดาวตัวจีอักเก็ตเมย์บัญชีกลางบัญชีตอนต่างมูลนี่ดาวหลับไปการสังเกตมั้ยฮอนซานทำมีสไลด์ฮอนซานทำมีสไลด์คือมีแต่สไลด์ยืนไงอักเก็ตเมย์บัญชีกลางบัญชีตอนนะลูกบองโบเนอร์สกไทลูกประยุทธ์จันโอจากดเมย์ตอนปนตายกดในการสไลด์สไลด์คือจีอักเก็ตเมย์บัญชีกลางกัดกันไทยกันระบบสไลด์ยังกันระบบสไลด์ได้จังฮุนซันบัดสไลด์ยืนปั้นใต้บ่อสั้นจีสไลด์ยืนสิงเงี้ยไอกองตับจันดาสไลด์เกาะกบัดเจียนโดยคณีได้กบัดโดยคณีตัวไปสไลด์จีอ่ำนายจะได้ปั้นใต้สิงเงี้ยไอกองตับจันนึกพลังบัดแต่กันสไลด์กบัดเจียนโดยคณีสไลด์มีนสุดนึกไปได้ยืนตุ๊กตอสังเกตมจ้ะสไลด์ไอเป็นเจียบานเหม็นเตี้ยบานเนี่ยนะได้เป็นเจียคลั่งเหม็นเต้นจ้ะคือสไลด์กบัดยืนแกไม่บัญชีการท้องคือสลายเองทำไมยังอัดยอดใช่ปะทำไมยังถอดใจใช่ปะเขี่ยมาไลฟ์เฟซบุ๊กก็ถอดเอาจนยึดทำไมสำมันทอมนะใจใช่ปะแต่งออกครีจะเป็นไงต่อตื้อก้มเอาหุ่นสันบกหุ่นสันบกปรักทำไมหุ่นสันก็ตัดบัญชีจนทำไมอัดใจไอ้มาเดินนี่ส่งบางคนเสียขึ้นจะไงนี่ขี่มบังก็ไกลอ่ะรอทั้งไงอ่ะบางคนดังเตะเขี่ยมาตอนนี่ใจคลังเตะบ้านนี่เย่จอมอ่ะปัตตะขมายบ่เจ้ามันพร้อมกับกูทั้งอักเรียนนั่งลิดลงในขนมกันตับไรจันกูเจ้าปัตตะขมาย
ៅរំលោកអាស៊ីប៉ាស៊ីហ្វិកគឺអាស៊ីអាគ្នេយ៍ណាមហុនសែនមានមហិច្ឆតាធំណាស់ហ៊ុនសែនល្ងងខ្លៅណាស់ចាញ់បោកចិនមិនមើលតានូនជាមិនមើលសម្ដេចតាសម្ដេចតាចាញ់បោកចិនចាញ់បោកយួនប៉ុលប៉ុតចាញ់បោកចិនអាលើហ៊ុនសែនម៉ែអាចាញ់បោកនៅពេលដែលព័ត៌មាន Facebook ចាញ់ហើយព័ត៌មាន Technology ចាញ់ហ៊ុនសែននៅតែចាញ់បោកគេទៀតគិតថាប្រជាប្រដ្ឋខ្មែរគ្មានអាចនិយាយប្រាប់តគ្នាបានម្ដងនេះផែនការរបស់ហ៊ុនសែនឯងបរាជ័យហើយជន់ក្បត់ជាតិហ៊ុនសែនខ្ញុំនៅតែហៅអញ្ចឹងពេលព្រឹកខ្ញុំបានស្រាវជ្រាវហើយនៅក្នុងកំពង់សំសត្វកងតាប់ចិនលាក់ពាក់ជាសេវាលេកងតាប់ឲ្យលាក់ពាក់ជាសេវាលចាសត្វអពុកលោកចាន់ឯងក៏កងតាប់ដែរបងប្អូនត្រូវចងចាំណារាល់ថ្ងៃចិនទៅចូលស្រុកខ្មែរសត្វកងតាប់ទេបងប្អូនមើលមើលមើលរកវាមើលមើលពីលតាមការពិតវាឲ្យយើងមើលទៅដូចពីលតាមការពិតវាឲ្យអាពីលនោះបាំងកងទើបវាយកជន់ពីលមកវាយកពួកស្រីរំស្រាក់នៅកំពង់សោមធៀបពិតវាធ្វើឲ្យយើងបាំងមិនឃើញកងតាប់វាទេខ្ញុំថ្ងៃនេះសូមនិយាយក្រៅបន្តិចហើយបើមិននិយាយយ៉ាងម៉េចប្រទេសយើងនឹងរលីហើយណាមើលនេះមិនមែនរលីធម្មតាទេណាចាគឺរលីដោយសារស្នាក់ឯងជន់ក្បាច់ជាតិហ៊ុនសែនអាឡេខ្ញុំនិយាយមកទៀតបងមកនឹងទេចិនណាបំណងវាទី1ដំបូងវាអត់ចង់ចាប់ស្រុកយើងទេវាចង់ចាប់ហុងកុងវាចង់ចាប់តៃវ៉ាន់វាដើម្បីគ្រប់គ្រងនៅអាស៊ីប៉ាស៊ីហ្វិកវាចាប់អត់បានវាចូលហុងកុងវាចូលអត់ចូលពីប្រជាជនហុងកុងផ្លុកនោះនៅក្នុងអង់គ្លេសគាត់ដឹងច្បាស់គាត់ចេះច្បាស់គាត់មានអាសាហុងកុងអង់គ្លេសដល់ចឹងគាត់ដឹងច្បាស់ណាស់ថាអានេះវាចង់គ្រប់គ្រងគាត់ទៅដើម្បីយកចម្រុករបស់គាត់យកទៅគ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកអញ្ចឹងហុងកុងក៏ដើរចូលហុងកុងដើរចូលមិនមែនទេហុងកុងនិយាយថាសុខចិត្តស្លាប់សុខចិត្តស្លាប់ក៏មិនដាច់ចេញពីកាលៈបាតកម្មនៃមួយនេះបងប្អូនអត់យល់ទេមិនមែនជារឿងធម្មតាទេគឺសង្គ្រាមរលីរលត់ណាចាពីប្រុសហុងកុងថាបើនៅជាមួយចិនមានតែរលីសហរដ្ឋអាមេរិកគេមិនអត់អោនទេសហរដ្ឋអាមេរិកគេមិនអត់អោនទេអញ្ចឹងហុងកុងដឹងច្បាស់ណាអញ្ចឹងថ្ងៃនេះខ្ញុំសូមឲ្យបងប្អូនជួយ share ដល់បងប្អូនខ្មែរដល់តែទៀតខ្ញុំនិយាយឲ្យខ្ទេចទាំងអស់ទាំងច្បាប់ក៏ដោយទាំងការពិតក៏ដោយទាំងអ្វីៗទាំងអស់ចាបងប្អូននឹងស្រាប់ឲ្យនាងខ្ញុំជឿនរណាចាស្ដេចខ្មែរមានវាំងនៅចិនចាបន្តិចទៀតទៅខ្ញុំចង់ប្រាប់បន្ថែមទៀតថ្ងៃនេះបងប្អូនតោះតែយើងស៊ីចម្រៅអញ្ចឹងបានហ៊ុនសែនភ័យម្ល៉េះទំព័រ Facebook របស់ខ្ញុំចម្លែកទេប្រហែលអាទិត្យនេះហ៊ុនសែនបញ្ជូនមនុស្សឲ្យមកជេរខ្ញុំសម្បាមេះចម្លែកទេពីព្រោះហ៊ុនសែនដឹងថាខ្ញុំដឹងផ្លូវគាត់ដើរខ្ញុំបានស្រាវជ្រាវយូរហើយហ៊ុនសែនកុំគិតអីសោះណាកូនខ្មែរទាំងអស់ចំនួនក្រោយនេះមិនអនុញ្ញាតឲ្យចិនក្បត់ជាតិមួយណាបំផ្លាញប្រទេសខ្មែរជាដាច់ខាតហើយក៏មិនឲ្យប្រទេសខ្មែរមានឈ្មោះអាក្រក់នៅលើពិភពលោកដែរពួកយើងនឹងអត់គេប្រាជ្ញាដូចគ្នាមិនមែនហុងកុងធម្មតាសុខចិត្តទៅអង្គុយលើផ្លូវដើម្បីបាត់កម្មទេបើគេមិនធ្វើអញ្ចឹងពួកគាត់នឹងត្រូវស្លាប់បងប្អូនដែលលើភាសាគាត់មួយ Stop killing us Stop killing us កុំសម្លាប់ពួកគាត់ណាគាត់ដឹងច្បាស់ណាគាត់ដឹងមួយអង់គ្លេសបើសិនធ្វើសង្គ្រាមពួកគាត់នឹងស្លាប់ទាំងអស់អញ្ចឹងគាត់ថាថ្ងៃនេះមិនស្លាប់ថ្ងៃស្អែកគង់ស្លាប់អញ្ចឹងថ្ងៃនេះចេញហើយទៅអរគុណបានជោគជ័យក៏បានជោគជ័យហើយពីព្រោះប្រទេសសម័យឥឡូវសម័យឥឡូវគឺជាសម័យលទ្ធិប្រជាធិបតេយ្យអញ្ចឹងប្រទេសណាក៏ដោយចាគឺគេអាចការពារបានដោយសម្លេងរាសចាអញ្ចឹងបងប្អូនយល់ហើយចិនណាវាចង់ទាញហុងកុងវាចង់ទាញតៃវ៉ាន់វាទាញមកទៅវាមិននេះមកទៅវាទាញខ្មែរយើងហ៎ត្រូវចិត្តនឹងហ៊ុនសែនប្រមាថធំអត់មានគិតរឿងអនាគតកូនចៅខ្មែរអត់មានគិតរឿងប្រទេសជាតិស្អុយនៅលើពិភពលោកទេអត់មានគិតទាំងកូនចៅរបស់គាត់ទៀតអត់មានអាណិតអាសូរសង្គ្រាមខ្មែររ៉ាំរ៉ៃរ៉ាំរ៉ៃរ៉ាំរ៉ៃខ្មែរប្រុសប្រាសស្លាប់រស់អត់មានគិតទេច្រានយើងទៅស្លាប់ទាំងអស់គ្នាផ្ដាំទៅហ៊ុនសែនវិញហ៊ុនសែនឯងល្ងងខ្លៅហុងកុងជាណាកូនរបស់ចិនហេតុអីក៏វាមិនព្រមនៅជាមួយចិនវាមិនឲ្យចិនលុកចូលហុងកុងបានបងប្អូនដឹងទេច្បាប់ទាំងប្រមាណចិនវិចូលមកហុងកុងហុងកុងក៏ដល់ចេញអត់ដល់ចូលមុនដំបូងចិនវាចង់ប្រាប់ហុងកុងថាវាជាអ្នករើសមេដឹកនាំហុងកុងអត់បានហុងកុងថាបោះឆ្នោតបន្ទាប់មកវាធ្វើច្បាប់គៀបសង្កត់ទៀតហុងកុងអត់បាន
សុកវាប្រាំនិយាយថាម៉េចក៏ហុងកុងសុកចិត្តស្លាប់សុកចិត្តស្លាប់ក៏មិននៅក្រោមចិនដែរគឺនៅក្រោមច្បាប់មិនមែនរឿងតូចតាចទេណាបងប្អូនគឺជារឿងស្លាប់ហ៎អញ្ចឹងបានភាសាគេសរសេរមួយថា stop killing us មានន័យថាបើគាត់កាត់គួរដល់គាត់ស្លាប់ទាំងអស់គ្នាណាខ្ញុំជំរាបម្ដងទៀតអញ្ចឹងហ៊ុនសែនកំពុងតែធ្វើនយោបាយអត់មានមើលមុខមើលក្រោយទេនិយាយចំណាប្រវត្តិសាស្ត្ររបស់ខ្មែរបង្ហាញអស់ហើយអ្នកណាបរាជ័យដោយសារអីរឿងអីបានខ្មែររលីរលត់មានអស់លិចរឿងអីហ៊ុនសែនធ្វើពើខ្ញុំសួរបងប្អូនរឿងដៃហ៊ុនសែនធ្វើពើមិនមែនគាត់ធ្វើពើទេមហាចតាធំមិនត្រឹមតែចង់ធ្វើស្ដេចកាញ់នៅស្រុកខ្មែរទេគឺចង់ទៅគ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកគ្រប់គ្រងអាស៊ីអាគ្នេយ៍ស្មើតែគេឲ្យយើងសុខទេខ្ញុំសួរបើតែគេជឿនលឿនចង់ស្មើគេឲ្យយើងសុខទេសម័យនេះគេមិនឲ្យយើងសុខទេសំណាងហើយដែលយើងមានលទ្ធិប្រជាធិបតេយ្យ23ដុល្លារកំអីនោះប្រទេសយើងស្មើតោះមិនខុសពីជប៉ុនគេដាក់គាត់ប៉ាឡាម៉ាននោះពីរក្រប់ងាប់បាត់អស់ទេចាបងស្រីចាក់ខ្ញុំនឹងនិយាយបងប្អូនខ្មែរដឹងទាំងអស់ពីល្បិចកិច្ចការរបស់ហ៊ុនសែននិងល្បិចកិច្ចការរបស់កុម្មុយនីស្តចិនរាល់ថ្ងៃមិនមែនរឿងលេងសើចទេណាតបចិនពេញស្រុកខ្មែរហើយតបចិនពេញស្រុកខ្មែរហើយបើបងប្អូនរក្សាចាស់រក្សាការសើចទៀតបន្តិចបងប្អូននឹងដឹងថាពួកចិននេះសិតតកងទៅពួកអាលក់ចានដៃនេះមិនមែនធម្មតាទេសិតតសាក់5កាយមួយនេះគឺជាល្បិចនយោបាយណាមិនមើលទេចាអញ្ចឹងមកខ្ញុំដាក់ហ៊ុនសែនគាត់គាត់ហាមកគាត់ទិញកភ្លើងហ៊ុនសែនមានសិតទេចានយោរដ្ឋមន្ត្រីអានេះខ្ញុំសួរមួយទៀតខ្ញុំសួរនៅស្រុកខ្មែរគេថាម៉េចនយោរដ្ឋមន្ត្រីមានអបនយោរដ្ឋមន្ត្រីដល់ប្រមាណដូច10រូបខ្ញុំសួរបងប្អូននៅប្រទេសណាដែលគេបង្កាត់អបនយោរដ្ឋមន្ត្រីច្រើនអញ្ចឹងហ៊ុនសែនគាត់កាត់បង្កាត់ចឹងទៅចាគាត់មិនអបនយោរដ្ឋមន្ត្រីទី1គឺសោះខេងទី2ទី3គាត់មិនអាចបន្តឲ្យសោះខេងនោះណាព្រោះអបនយោរដ្ឋមន្ត្រីនឹងវាយប្រេសិដិនអញ្ចឹងគឺបន្តពីនយោរដ្ឋមន្ត្រីប៉ុន្តែហ៊ុនសែនគាត់ប្រើល្បិចកិច្ចកលដើម្បីឲ្យខ្មែរយល់ច្រឡំទាំងអស់ដើម្បីរកមិនទុកចិត្តគ្នាចាមិនទុកចិត្តគ្នាចាហ៊ុនសែនក៏ទៅសាហាវមែនបើនិយាយចំមិនមែនហ៊ុនសែនសាហាវហ៊ុនសែនចោលដៃចោលជើងជាមួយចិននឹងយូនសាហាវមែនចាបងប្អូននៅជុំវិញខ្លួនហ៊ុនសែនទាំងអស់បងប្អូនមានឋានៈតរៈស័ក្តិធំទាំងអស់ញាក់ខ្លួនហើយញាក់ខ្លួនឡើងហ៊ុនសែនកំពុងតែកំទេចប្រទេសយើងហ៊ុនសែនកំពុងតែរំលីប្រទេសយើងណាមិញក៏ទទួលស្គាល់និយាយនៅក្នុង Facebook ក៏ថាម៉េចទេចាគឺចោតទេចាចំនួននៃមុន70ហ្នឹងចោតថាមានយូននិកកងធៀបប៉ិតចង់រំលីចំនួនសម្លេចតាមិនមែនការប៉ិតទេគឺយូននិកកងមែនបងបើកាត់មើលមើលពេលដែលសម្លេចតាគាត់អត់ជឿចាសម្លេចតាគាត់អត់ជឿលោកតាសនាប្រមុខលន់ដល់ថាសិតទៅតបនិកកង30ម៉ឺននាក់អញ្ចឹងសម្លេចតាទៅកាន់ជើងជាមួយជូអេនឡាញសម្លេចតាទៅតាក់ទងជាមួយយូនដល់ទៅវៃតាលុនណលសម្ដេចសេនាប្រមុខលុនណលព្រៀមរលីអស់លិង4លានអ្នកមនុស្សស្លាប់ប្រជាពលខ្មែរ4លានអ្នកបានអីមកវិញនៅសតកវេកបានអីមកវិញសំបិរៈមាសប្រាក់ខ្ទេចអស់រលិងគ្មានផ្ទះណាមួយសល់ទេសល់មួយចង្កេះខ្ញុំសួរមកហ៊ុនសែនថាមិញក៏ថាចោតចាចោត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 ដើម្បីទម្លាក់សម្ដេចតាថ្ងៃហ្នឹងណាបើជឿសម្ដេចតាលុនណុលសម្ដេចនោះសម្ដេចសនាប្រមុខលុនណុលប្រទេសយើងអត់រលីទេដោយសារតែលោកសម្ដេចតាទៅជឿតាអាតាជួអេនឡាញចំណាំចុះបងប្អូនកត់មើលពេលសម្ដេចតាទៅប្រទេសចិនយីពីជួអេនឡាញរៀបចំទទួលសម្ដេចតាម៉ែអាទទួលហ្មងនឹងហើយទឹកដីណាប្រជាជនណាឈាមណាឈាមណាឥឡូវហ៊ុនសែនទៀតហើយនាំខ្មែរទៅស្លាប់មកសារទៀតហើយនាំខ្មែរមកស្រាប់មកដងមុនតបយាកងលើកនេះតបចិនបើយើងព្រៀបធៀបនឹងតបចិននឹងយាកងចិនសាហាវជាងយាកងទៀតបងប្អូនថាបើយាយចាំថាយួនសាហាវបងប្អូនអត់ដឹងទេចិនសាហាវបងប្អូនកត់មើលមកយួននៅស្រុកខ្មែរវាអត់ទាន់ហ៊ានកាប់ដាវតែចិនវាហ៊ានកាប់ដាវធៀបប៉ិតវាកំពុងបន្លំអាតបនៅកំពង់សោមឯងនៅកំពង់សោមគឺតបសត្វសាបើតាមការខ្ញុំស្រាវជ្រាវសត្វតបទាំងអស់វាបន្លំធ្វើស៊ីវិលបន្តិចទៀតកាលណាប្រទេសខ្មែរនៅគ្រប់គ្រងរបស់វាហើយតបវាមកច្រើនហើយវានឹងលៀកពាក់ជាតាហាន
ដើម្បីអីធ្វើសង្គ្រាមទៅឈូងសមុទ្រខាងត្បូងអូយអានេះប្រហើនមែនក៏ទៅសាហាវមែនចាសែនល្បិចតាមយួនចិនលេបទឹកដីខ្មែរដើម្បីគ្រួសារខ្លួនឯងចាអញ្ចឹងយើងត្រូវទទួលស្គាល់ការពិតណាបើនិយាយចំហ៊ុនសែនជន់ក្បាច់ជាតិត្រូវនិយាយដូចគេហ៊ុនសែនជន់ក្បាច់ជាតិគាត់សោះលក្ខគាត់និយាយខ្លួនឯងហើយគាត់ជាអ្នកនាំចិនមកចាស់ណាគាត់ជាអ្នកនាំចិនគាត់ថាចិននឹងអ្នករុស្ស៊ីតាមការពិតឥឡូវនិយាយមួយទៀតចូលសាច់ដឹងញ៉ាំទឹកទីសិនហ៊ុនសែនប្រាប់យើងថាចិនរុស្ស៊ីមែនទេចាដល់មកគេឡើងបកស្រាយពីព្រោះគេអត់តន់ចង់បោះចាក់ឲ្យហ៊ុនសែនបោះអស់សិនបានយើងយកផតាងមកបងប្អូនដឹងទេហ៊ុនសែនថាចិនរុស្ស៊ីខ្ញុំសូមនិយាយថ្ងៃនេះម៉ោងនេះឲ្យបងប្អូនជួយសែខ្ញុំប្រាប់បងប្អូនតាំងពីដំបូងរដ្ឋាភិបាលកុម្មុយនីសមិនដែរឲ្យអ្នករុស្ស៊ីធំមានជាឯកជនទេសុទ្ធតែរដ្ឋាភិបាលទាំងអស់កុម្មុយនីសណាអ្នករុស្ស៊ីទាំងអស់សុទ្ធតែរដ្ឋាភិបាលទេកុំជឿពួកកុម្មុយនីសអញ្ចឹងអ្នករុស្ស៊ីដែលមកស្រុកខ្មែរសុទ្ធតែរដ្ឋាភិបាលទាំងអស់រដ្ឋាភិបាលចឹងណាណែហ៊ុនសែនហេតុអីមកខ្ញុំមិននិយាយខ្ញុំទុកឲ្យតាសែននិយាយខ្ទេចសិនចាំខ្ញុំយកផតាំងមកឲ្យបងប្អូនខ្មែរយើងបងប្អូនយកច្រឡំហើយអាចិនទិញដីនេះអាចិនទិញដីនោះអាចិនដីនេះអាចិនទិញដីនោះមិនមែនចិនរកស៊ីទេពីព្រោះកុំមុនីប្រជាជនអត់មានសិទ្ធទេចារបបធំធំសុទ្ធតែរដ្ឋាភិបាលចិនទាំងអស់សុទ្ធតែរដ្ឋាភិបាលចិនទាំងអស់បើបងប្អូនដឹងទេភាសានេះមិនសំអិចតែនាងខ្ញុំនិយាយទេអ្នកចេះដឹងមួយណាក៏គេចេះនិយាយដែរអញ្ចឹងហ៊ុនសែនក៏គិតថាអាភាសាគេដឹងគ្រប់គ្នានៅបោកគេទៀតដែរឬទេព្រោះគាត់កាត់តាប្រជាជនសាមញ្ញគាត់អត់ជល់របបកុម្មុយនីណាគឺរដ្ឋជាអ្នកគ្រប់គ្រងរុស្ស៊ីរបបសេរីគឺប្រជាជនជាអ្នកគ្រប់គ្រងរុស្ស៊ីដែលខ្ញុំប្រាប់បងប្អូនថាម៉េចចាអាមេរិកកាន់កាន់របបខាបីតូលីស៊ីមចាគឺរបបសេរីប្រជាជនរុស្ស៊ីតែកុម្មុយនីគឺរដ្ឋបាលរដ្ឋាភិបាលអ្នករុស្ស៊ីអូបងប្អូនហើយចាអាក្រមណូវេក៏មិនគេមិនវាយទេអាក្រមណូវេហ្នឹងគឺជារដ្ឋាភិបាលចិនហេណាងៃស្គាល់គេឡើងតិចពេកហើយចាអ្នកនយោបាយខាងប៉ុណ្ណាគេឡើងដើរតាមគេប៉ុណ្ណឹងដែរចាគេខំរៀនទៅមុខគេឡើងក៏រៀនទៅមុខដែរអញ្ចឹងបានគេឡើងហ៊ុនសែនខឹងគេឡើងសម្បំណាអារុងខៀខ្ញុំមិនខ្វល់ខ្វាយហ៊ុនសែនទេខ្ញុំខ្វល់ខ្វាយរឿងប្រជាជនខ្មែរខ្ញុំខ្វល់ខ្វាយរឿងទឹកដីខ្មែរខ្ញុំខ្វល់ខ្វាយរឿងកូនចៅខ្មែរខ្ញុំខ្វល់ខ្វាយឬឈ្មោះរបស់ខ្មែរខ្ញុំប្រាប់បងប្អូនហើយយើងកាត់សម័យនេះដាច់ខាតមិនត្រូវយកតែដីយើងសួយរលួយនៅលើពិភពលោកបានទេហើយយើងនឹងបញ្ញាទាំងអស់គ្នាថាចាប់ពីពេលនេះតទៅយើងត្រូវថកពីទឹកដីរបស់យើងឲ្យបានដើម្បីសេចក្តីសុខកូនចៅជំនាន់ក្រោយនិយាយដូចគ្នាមិនអនុញ្ញាតឲ្យហ៊ុនសែនរំលាយទឹកដីនេះនៅមុខភ្នែករបស់យើងទេទោះបីយើងនៅខុសប្រទេសគ្នាយើងនៅខុសទីកន្លែងគ្នាក៏ដោយប៉ុន្តែយើងត្រូវចាប់ដៃគ្នាតែមួយរំលីរបបអារបបដេរឆានអារបបគំរក់អារបបសម្លាប់ជាតិខ្លួនឯងអារបបអត់មិនអាណិតដូនតាខ្លួនឯងចាវាចង់ស៊ី B52 ម្ដងទៀតអានិយាយត្រូវនេះជាងឡានបាយកង់ឆ្លាតមែនតាខ្ញុំប្រាប់បងប្អូនហើយចំនួនយាកកង់ចូលស្រុកខ្មែរវាបន្លំទៅលក់អេចាយវាបន្លំទៅកាត់សក់មិនបន្លំលោកអីវ៉ាន់មែនអាមេរិកកាំងគាត់មិនល្ងងណាគាត់ដាក់លើប៉ោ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  B52 ខ្ញុំចូលចិត្តតែទំព័រ Facebook ខ្ញុំចង់ថាវាឆ្ងាញ់ទៅវាឆ្ងាញ់មកវាឆ្ងាញ់ទៅវាឆ្ងាញ់មកអញ្ចឹងចាមិនមែនគេឡើងអ្នកប្រយុទ្ធខ្លាំងទេបងប្អូននៅក្នុងនេះក៏ប្រយុទ្ធខ្លាំងដែរគេថាសំឡងឆ្ងាញ់ចូលចិត្តញ៉ាំសំឡងមិនឆ្ងាញ់ញ៉ាំតែចង់បាយទ្រូងប្រឹងលេបចង់បាយទ្រូងចារាល់ថ្ងៃគឺដោយសារអញ្ចឹងបានយើងទៅមុខរួចចាបងប្អូនដឹងទេប៉ុលពតមាន2ប៉ុលពតយួនប៉ុលពតចិនអានិយាយត្រូវកន្លែងនេះចានិយាយត្រូវរាល់ថ្ងៃចំតួបងប្អូនចាម្ដងនេះណាកុំតែយើងសាញសន្ធិសញ្ញា23ដុល្លារតានកុំអី B52 ទៅទៀតហើយអាធម្មតាទេទៅទាំងអាយកងក៏ទៅទាំងយើងដែរម្ដងនេះពីព្រោះតាមតែខ្ញុំគេឲ្យគេហៅគេឲ្យ report មកចាគេបានប្រាប់ថាជនណាប្រជាជនចិននៅស្រុកខ្មែរឥឡូវយើងអត់អាចហៅប្រជាជននេះបើនិយាយចំសក់កងទ័ពប៉ុន្តែខ្ញុំសូមប្រាប់បងប្អូនម្ដងទៀតណាកងទ័ពដែលខ្លាំងជាងវានៅកំពង់សោមវានៅផ្ដុំគ្នាឲ្យយើងដឹងហ៎ចាប៉ុន្តែបើបងប្អូនមួយចំនួនចិនមួយចំនួនប្រហែលជាលាយកងទ័ពនិងប្រជាជនប៉ុន្តែនៅក្នុងកំពង់សោមចំតួកងទ័ពវាសង់ផ្ទះវាលក់ឲ្យយើងទេកុំសង្ឃឹមតែវាលក់ឲ្យយើងនៅកំពង់សោមវាទុកឲ្យកងទ័ពវានៅទេខ្ញុំផ្ដាំផ្ញើបងប្អូនហៅបងប្អូនឲ្យដឹងច្បាស់ណានៅក្នុងកំពង់សំកងទ័ព 100%
ប៉ុន្តែនៅជុំវិញប្រហែល2លីនេះឯងគេបញ្ជូនមកប្រហែល2លីនេះឯងចាយើងគ្រោះថ្នាក់ធំណាស់អញ្ចឹងមកខ្ញុំមិនទៅទេទេដើរធ្វើនយោបាយឯងចាខ្ញុំត្រូវតែប្រឹងខ្ញុំមិនចង់ឃើញអាពេលវេលានេះចាកូនចៅសាក្រៅវិជេរពួកយើងទេចាយើងមិនអាចទទួលទុកវេទនាដដែលដដែលម្ដងនេះដឹងសល់ដឹងខ្មៅហើយមិនមែនតបយុទ្ធយកកងបូននៅប្រទេសខ្មែរស្រាប់តែយើងទៅចូលដៃចូលជើងចំណាំសម្ដេចតាទៅរោជួអេនឡាយមកកំតិចចាកំតិចអ្នកដែលចង់កំតិចអាយកងនោះទេចឹងយើងចាប់វាតទៅយើងត្រូវចប់ចាប់ដៃគ្នាទាំងអស់គ្នាអ្នកណាគេចូលដៃចូលជើងជាមួយអាយកងក្រោយជាមួយនឹងអាចិនក្រោយកំតិចវាចោលចាកំតិចសត្រូវចោលសិនបើមិនចង់ទេខ្លាអាមេរិកវាយដល់យើងដែរធម្មតាទេរាល់ថ្ងៃបើសិនជាយើងចូលដៃចូលជើងជាមួយហ៊ុនសែនសត្រូវយើងច្រើនណាចាមិនមែនត្រឹមអាមេរិកទេក្នុងអាស៊ីប៉ាស៊ីហ្វិកអាស៊ីអាគ្នាមកទាំងអស់ហើយអញ្ចឹងខ្មែរត្រូវការសត្រូវច្រើនយ៉ាងនេះទេត្រូវមិនរួចទេរដ្ឋបាលស៊ីមិនចង់បានផងចាប្លុកវាសំសវិនចាវាមកច្រើនខ្ញុំឡាយតែប្លុកវាអញ្ចឹងខ្លាចមានពេលនិយាយអត់បានវាយប្លុកមួយមួយសិនអញ្ចឹងកុំឲ្យវាមកញេញញតាលើកទៅកុំរវល់យើងរឿងកិច្ចការយើងចាពួកនេះវាគ្មានតម្លៃអីទេចាដូចខ្ញុំនិយាយអញ្ចឹងហើយចាកុំគិតអីសោះណាងេកឡើងនេះណាខ្ញុំបានប្រាប់បងប្អូនហើយអត់លួយឱកាសអីក៏ដោយធ្វើយ៉ាងម៉េចក៏ពីទឹកដីខ្មែរបានយើងទាំងអស់គ្នាត្រូវចាប់ដៃគ្នាចាធ្វើអ្វីក៏បានឲ្យតែរំលាយរបបហ៊ុនសែនចោលរំលាយអាប្រជាចោលកុំឲ្យវាយកទឹកដីយើងទៅរំលោភអាស៊ីប៉ាស៊ីហ្វិកសត្រូវទាំងអស់យើងត្រមិនរួចទេទៅកំទេចប្រទេសគេណាហ៊ុនសែនខ្ញុំអត់ខ្វល់លោកឯងភ្ញាក់ខ្លួនឬមិនភ្ញាក់ខ្លួនទេខ្ញុំខ្វល់អ្នកនៅជុំវិញខ្លួនហ៊ុនសែនត្រូវតែភ្ញាក់ខ្លួនបើមិនភ្ញាក់ខ្លួនលោកឯងទាំងអស់គ្នាក៏មិនរត់រួចដែរម្ដងនេះណាមិនមែនរឿងលេងសើចទេយាកកងយើងចង់ស្លាប់ទាំងអស់គ្នាចុះអាចិនទៀតត្រូវរួចដែរមិនមែនរឿងលេងសើចទេបងប្អូនតាមការសិក្សាមែនទែនឥឡូវអស់លោកធំធំនៅចិត្តហ៊ុនសែនអស់លោកទៅសិក្សាទៅអស់លោកទៅសិក្សាទៅខ្ញុំប្រាប់បងប្អូនអីយុនមានណាគាត់នៅច្បាយខេត្តកំពង់សោមធ្វើអីមិនកើតផងហ្នឹងយុនមានមកគ្រាន់តែប្រាប់អាយគេអាសង7ជាន់ហ្នឹងប្រាប់វាឲ្យឆាប់សង់វាមិនដឹងឆាប់ផងហ្នឹងហ៊ុនសែនបានសញ្ញាឲ្យគេហើយហ៊ុនសែនបានសញ្ញាឲ្យគេហើយឲ្យកងតបចិនហើយយុនមានតែជាច្បាយខេត្តធ្វើមិនចេញផងធ្វើជាឯងណាឲ្យតាអីឈ្មោះគួចចម្រើនមិនគួចចម្រើនឯងគេឈ្មោះអីគេបងប្អូនចាច្បាយខេត្តថ្មីហ្នឹងចាខ្ញុំចង់ប្រាប់ថាឲ្យកាត់ទៅដល់មុនដំបងគេបងប្អូនណាទៅបោះសង្រាមចាទៅធ្វើឲ្យកំពុងសពអស់សង្រាមអាសង្រាមចិនក៏មិនធ្វើឲ្យអស់អាសង្រាមនោះវាមានតន់ងាប់ទេអាសង្រាមចិនពេលប្រជាជនខ្មែរលើលែងនៅកំពុងសពបាននៅមិនបានបោះកងតាប់ចិនកងតាប់ចិនមិនមែនរឿងធម្មតាទេអញ្ចឹងមកខ្ញុំថាឲ្យទៅជើទៅធ្វើអាសំណងខុសច្បាប់អាណិតទៅអានិតទៅអស់លោកបើមិនព្រមដឹងខ្លួនទេអស់លោកហើយគឺជាគិតតកនោះប៉ិនកំសង្ឃឹមថាលោកជាគិតតករួចខ្លួននោះលោកឯងមិនរួចខ្លួនទេអ្នកណាក្រោយចោះដៃចោះជើងមួយហ៊ុនសែនយើងមិនដឹងរួចខ្លួនទេពីព្រោះប្រទេសជាតិនេះมันអាចយកឈាមមនុស្សទៅស្លាប់បានទេចាมันអាចដោះស្រាយដោយ sorry សំទោសដោយសម្លាប់មនុស្សច្រើនម្លេះអ្នកណាចោះដៃចោះជើងសម្លាប់អ្នកនឹងអត់ព្រមកែប្រែខ្លួនអ្នកឯងត្រូវតែចប់ទៅគួចម្រើនចាគួចម្រើនបានតែធ្វើអីកាកងតាប់ចិននៅពេញសង្កពងសោមក៏ធ្វើអីចាញ់គាត់បានត្រឹមតែរើសសង្គ្រាមហ្នឹងគាត់បានធ្វើអីឈូឆាយខ្ញុំប្រាប់នៅក្នុងកំពង់សោមរាល់ថ្ងៃសាហាវណាស់សិតតស្រីរំស្រាត់ធម្មតាទេខ្ញុំជម្រាបមួយទៀតឲ្យបងប្អូនដឹងពីរបៀបកងតើបកងតើបកុំមនីដើម្បីឲ្យកងតើបនឹងវក់តាមគាត់មិនមែនដោយប្រទេសសេរីទេបតីសរៃដើម្បីឲ្យកងតាប់នឹងស្មោះត្រង់ជាតិចាគេធ្វើរបៀបផ្សេងគឺគេឲ្យ benefit កងតាប់គេឲ្យប្រាក់ខែខ្ពស់គេចិញ្ចឹមកូនប្រពន្ធប៉ុន្តែប្រទេសកុម្មុយនីសាហាវដើម្បីឲ្យកងតាប់នឹងវក់តាមគាត់ចឹងគាត់យកភាពស្រើបស្រាស្រីងីទៅស្រំពេញតកងតាប់នឹងចាអើយចំនួនណាក៏ដូចចំនួនណាដែរកាលណាគេសិក្សារឿងកងតាប់យកតតពួកស្រីច្រាមសាច់ឲ្យកងតាប់ដែរនៅក្នុងកំពង់សោមបងប្អូនមិនឆ្ងល់ទេហេតុអីបានតែសិតតស្រីរំស្រាត់ហើយមានថាមានសក់មានខ្មៅយើងនេះអត់ទេសក់ពួកចិនវាខ្លាចបាយការអ្នកនៅក្នុងរំជាមួយស្រីបានសិតតកងតាប់ឯង
Bị bố bố cơm mà đi vì sao hai nà. Vì đầm bây giờ con tập nâng mút cho môi vì. Vì dô srei sra là bành. Nó srei sram sra để đạ cho môi nâng. Bên tay sra ra mà rích ọt đấy nà. Con tập cái kì ai bên này phía bố. Chà kì ai bạc khai bố. Kì ai bà bôn con. Kì ai bà bây sra nà. Chà thoa mà nà đây mà nấu dân. Thôi ấy bàn nâng bàn kì thơ. Chà anh chắc mặt chúng ta vì bổng bố con tập vì. Nhóm bật môi phì xin. Vì bà bì á sở rùa đã nhóm còn trô nâng ca bì khá mùi. Mà rồi bì rồi. Chà chê vô khá mai dương trâu tụi chà. Trâm trâu. Chà khá mai dương mà đón đi khá xung. Vì bà bì châm nành mà đón. Chà mênh khá xung bà bông bôn ở hái. Cô châm ràn hai á sông rạm. Nơi cơ bông sao. Khá nhóm bàn bà bông bôn hái. Bông bôn tay bà bông ta. Nơi cơ bông sao mình xây rõm sát mình ấy. Thiết bất kỳ bông vô con tập đi. Nơi cặp bông xong bó bông ra con tập. Bị bố bàn tí vì nơi cặp bông xong xa một rếm. Hôn xa ná cặp tay ở chân bông dân xa tầm rong. Bàn tay bông ở mấy căng ở bàn nê. Bông bông mình chua lê. Xa một rếm cứ nơi cặp bông xong. Chiêng tay cọ con. Tớ về tôn đã nơi cả lại nâng tê khai dựng đơn. Vì dù mà đạp bênh mà cặp bông xong. Ta xa ta cặp bông xong chân mà áp bị vọt. Ta sáng chân ọt bởi chia cho là miên sật ạ bì vọt. Ọt miên sật rô xì thầm thế. Cứ rập tha bì bà chân. Thiệt bật sất ta còn ta tưởng ơ. Sất ta rập tha bì bà chân tưởng ơ. Mà đơn đi ná. Hôn sáng rồi lùi hai. Hôn sáng tờ dân đơn phản cả hai. Hôn sáng cứ khắp bọt chết khmai hai. Dân sắc xa chăng. Cả ná dân này dì này vô bánh. Nì dì ở bì xì chùm râu bằng tay gầy. Vì bố hát ấy. Chà. Bố. Sắp thằng ngày rồi nâng đôi sạp. Chà. Nì dây mùi mùi bán hai. Còn lươn bê sạp mặt bán tê. Còn nì dây ấy cái plik đọ đằng hào. Nè sạp viêm mấy sạp lõ. Chà. Vì ta nhìn dây cầm plik đọ đằng hào. Anh ấy chẳng rây mên chà. Phay mên ấy. Cầm phay. Bà anh chỉ khmai khuyên cà phê. Bà anh chỉ dôn khuyên chui mà này. Bà anh chỉ chân này. Chà. Ở miền chân này bà có chỉ dôn này. Chà. Nhâm pra bông ô này. Thiết bất á. Nì vô bài rõ thằng ngày ní. Dương ở đây đang thả chân đừng dùn cho xong con bà tay dương. Thiết bất dương bị đám dương kết thả chân. À dùn này. Chà dương kết thả chân còn là chui kíp. À cái nì vô bài đầm bây xếp tất cách. Ôi hôn sáng bụng răng hôm nay. Thiết bất dùn si sai sắp bị rối. Chân si mà rồi bị rồi. Ngoạp ai. Dùn si sai sắp bị rối. Chân si học sắp bị rồi. Bột thô ấy đó sọc xa sọc xa láng. Tớp đang thả bột thô. Khmai từ chân si chương dùn tiệt. Bị đám này nè có đơn này. Thả tức đây khmai bỏ. Ở đây xa dùn. Tại mà đơn này. Tì khảo hai dơ. Tì khảo hai. Bỏ. Ở đây xa chân khăn chương dùn tiệt. Mình mến thả chân dùn rồi khuôn. Dùn vì chả nó bị đỏ thổi. Vì bố hẹt ấy. Bỏ tám cá bất á. Bỏ dùn nó lúc đây khăn. Mình mơ bỏ bồn mơ. Dùn mình hình co là. Mà mắt có mình hình co đấy. Sốc chất là nọp cho mọi người ta. Vì cổ rộp là thị phải chia tập tay. Vì mình phải đi cho cả mọi người. Vì sốc chất vô EBA. Vì bố vì sắc xa hai tháng. Vì mình ai vô tập đây vì cổng ly bà này. Vì ai vô bà đây vì cổng tích bà này. Vì sắc này vô bà cho bà nà. Nhưng vậy đó thôi. Nhưng chẳng bạp hơn sáng tháng. Nơi chỉ mùi dùn dù mấy tập lỡ. Nơi chỉ dùn dù hai cầm mình trả tạm dùn lắm. Nơi mình nâng tích tôi chứ đó. Sai sập chân làm hai. Môn xa sập trăm. Có hôn xa nơi mùi dù này. Hôn xa nơi chú mùi dù là hột à. Cho hạt ấy có lửng ngôn khác mà lấy. À dùn về đọ thòi hai. Hạt ấy có hôn xa này. Thơm thông. Chẳng thơ sạch. Chẳng thơ chụp bồn. Lột ơi. Nếu khi nhóm bạp á. Chụp bồn đà xoan kê nè. Cảnh ná dừng lên khá đau. Dừng thơ dừng kìm khá đau. Chẳng dừng kìm đà xoan kê. Khi nhóm xưa ta không ai mình lùi đà xoan kê đây. Bà tay chết mình lùi xong kê đây. Bây là linh, rai khá tích. Bà chết chân rồi ta bài nhằm mà bày bè mà chẳng bàn thơ. Chẳng mặc chúng ta hôn sàn ảnh ní. Nơi chú mùi dùn dù hơi. Nơi ta lửa ngơ bao thằng hà tiết. Dùn đá thôi khôi. Tay văn đá thôi khôi. Hồng Kông đá thôi khôi. Chẳng này hôn sàn bà đá trốn. Chẳng mang ngay bằng bồn kết mơ. Chân rạp rông chuối. Ôi chân mà hồ sĩ. Ôi chân mà hồ sĩ. Bà ní. Sao ta con tập chân máu thả chân mà hồ sĩ. Thịt bật sắp ta con tập tầng hả? Này dây tớ chạy. Trời nạ bóng sầy. Dùn chè à xo khmai chả nà. Hôn xa này dây tôi tầng hả? Này dây tớ.
thiệt bất bởi dương ắt chắc cần tùy là bảo hôn gian bàn thế bởi tế dương rồi lý á mà đơn này ở rồi lý đây là môn á rồi lý khăn chương môn bị bố chân vì dô đặc bần tì vậy bị đá mà tam đặc nhâm sống kết ạ chăm chết sắp trăm năng á có bầm nông rồi chân xâm lập khmai á hai dô bị chư chân chân mà đặc bà tài khmai bần tay đời xa để ông ca xa bị chết cái đăng toán tớ bị bảo vơ lao dôn cho mình tay mà đơn này vì ạ thơn chẳng nghe vì do tước vì mà đạp bình hắn với đào vay kề làm rồng với băng co sân kềm nơi chung sẽ mặt càng thơ bồ người năng chẳng với thử miên bè môi tiết đặt con tập vì môi tiết đảm bách bởi chút tay lươn tiết ý xa hạ mên à chân chân rãi ni à cô mà ní ni dương tên tên này dì tổng ác khi chọc người ta tư bầm bay xe Facebook nhóm ảnh khăn bị bọc nhóm nâng chung rương năng bà mình chung đường nào mà rồi lý dân tộc học kia mình rồi lý ta bôi ta sai nè cho bà mong cần mơ cho nó ăn chết sắp làm mình rồi lý ta bôi khai có hôm nè rồi lý khai tộc học kia nâng mình đã có ta xâm lạch ta sạc ta bôi bông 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 sạch ta sạc khai bôn lý nè nâng bôi bông sạch bôi bông sạch sạc bài mà rồi nè chiếm cho tại dương mà bôn lý nè dương bôn lý nè nè hãy đưa mình chọn chăm trông cho chọn chăm không ai được ở kia mình ăn ao tàu chiên này nào mua mà sắm nạp bàn đi chắc mày tôi thử cà phê chả thuê tam được xong gì bận tết tết chả dây được ở kia tôi tình dây được ở kia đang đam bay ao này nơi chúng mình luôn luôn dài lắm con nhặt luôn ao con đang cả na dương này gì gặp con sạc xa lừa nè chả con mình đây đi cả con sạc xa lừa nè con cho ta sạc xa chiều môi nè à chân nơi chúng ta sạc cả bông sao đấy con đang đôi trong này gì mền xuất là top chân được à vì sao anh ao dương nơi đi đấy à tiếc là về nơi cặp phòng sao mà sang biên đình và panna rồi việt đại dương đi ao con tập về nơi nè cứ ao con tập về nơi nè xem anh ra bóng ô này tập tiếng à vì phần lâm khuôn thời chỉ vân đúng không à cứ tập chân đúng không chân ao con sạc xa tới chỉ phải xem lục cua chầm ra nó ao con sạc xa tới hay phải chia chân khăm ai đại mình tray đi ca ao sạc xa tới môn nâng bật tay rồi lì môn này bê rồi lì mình men rồi lì nên trong nơi ảm rồi kê rồi lì ở lộn môn kê chẳng bộ khi nhóm mình sọc chật đi bộ khi nhóm mình sọc chật để đặt khăn chả ao thịt bởi chi chân các bác chung tay tạc cà phía lộn xong mà dịp bà này gì hay từ đô vô tạc đây khai bọc có lại bởi chi chân khai vinh chả tạc đây khai xóm rập ở chân chết khai nâng mình men ao chân vô nơi đi bì môn bóng ôn đằng sạp ai bọn đất cảm lấy bạn này gì thảm ấy rất là ngạc kỳ rí bộ bình đại thể hiện dốt nè mình khóc bị dịa cổng rồi cho bạn bàn đi anh lấy cho đó thì đây cặp bông xong xem xô bằng bôn mùi nạc cho bạn ấy cho bạn bàn đi cho rồi thế về thợ được công cặp chặt đảm bây băng thể hiện bia đã thiết bất vì dọa cặp chặt màu bằng hay xem xô bê để bằng bôn thoát á thoát quả cặp chặt nâng á sắp ta lục nệt sở vươn nó có thang rô mũi nẹ thoát có chăng chặt đã cục này hai đấy mà nên sự bình thường chẳng bị pro quật lại dơ người tự đăng đọt còn tập chân được không cả phong sao bụi ni sao na nhưng mình chờ ra bụi ni khua các bà còn đôi lẹp tham chờ lắm chả lẹp tham lẹp cái đôi chứ hả lẹp cái đôi chứ bạn là nghi là người là thạnh đấy sao mai ni tùng bò phải sốc này cấm sừng khăm hay sao nè tha bờ chia chân đi sập chân nọ khi tự sập đôi chùm năn chân sập ram đó chấm nan chất sập ram dừng khoảng ba trăm miên chấm nan chất sập ram dừng tranh bóc đời sang mùi nắng sập đại ta ngợp tay từng ngọt là từng ngọt kia chấm nan đi ở đây kê vô cô đại mùi cứ lật thị bờ chia thập tay lật thị bờ chia thập tay cứ đa tam chấm kê như vậy tham ấy hôn san tăng bị bỏ sau rồi họ đo ra thay ban từ tôi sẽ mặt tập họ lại khá tê mùi kể mình từ tôi có rập thạp ở bà hôn sàn tê bì chờ rôn bạch y bì e bạch chi e spi nâng mình to mà đò tê bì hôn sàn cứ cho đầy ao chân ao con tập chân ao bình tiên tập chân ao cầm phương chân mà đò bà đẹp khmai tê bôn à vây đẹp khmai tôi từ rôn khăn chừng kế cứ nôm dơ được ở kia nè tôi cầm tích à gì Pacific ủa sao hai mấy buôn trầm lạnh đi hồn sang anh có sao hai mà lấy sao mấy bẩn tóc bong bong cái đấy về về là hai tay ba viên mình cầm lấy đồng ly sang kêu chết dương ngặt đắng
វាយើងស្មានថារំលាយសង្គ្រោះជាតិទៅចាយើងត្រូវបានចូលអាមេរិកជួយ EBA ដូចថាច្បាប់លទ្ធិប្រជាធិបតេយ្យជួយតាមការពិតគំនិតគាត់ថាគាត់រំលាយសង្គ្រោះជាតិទៅគាត់កាន់អង្គបកចង់គាត់ធ្វើអីក៏បានដែរគាត់ចង់លក់ទឹកដីខ្មែរឲ្យនរណាក៏បានគាត់ចង់ទៅគ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកទៀតហុយថ្លើមវាធំមែនតាសានតាសានថ្លើមតាសានអីក៏ធំហេះចារំលាយសង្គ្រោះជាតិបាក់កាន់អំណាចម្នាក់ឯងចង់ទៅគ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកពុតធោចាតាសានលេខខាងខុសហេះលេខខាងខុសហេះអ្នកផ្ដាំទៅអីគេអ្នកចិត្តដល់ហ៊ុនសែនផងទៅសួរតាសានមើលតាសានលេខខាងខុសហេះហ៎មុខតាសានក្បាលតាសានប្រហែលណាចង់ទៅគ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកពុតធោហើយខ្មែរអើយខ្មែរឈប់ល្ងងទៅពេលនឹកឃើញយកមកហ្នឹងមិនដឹងថ្ងៃណាខ្មែរបានសុខបើមេដឹកនាំចាញ់បោកគេមិនចាញ់បោកទេតាសានដឹងខ្លួនណាអំណាចលោភៈបើនិយាយចំតាសានដឹងទាំងអស់ប៉ុន្តែអ្នកជុំវិញខ្លួនតាសានអត់ដឹងឯងឥឡូវខ្ញុំនិយាយមួយទៀតបងប្អូនឥឡូវមិនសួរសួរអ្នកជុំវិញខ្លួនហ្នឹងសានចាញ់បោកតាសានទាំងអស់ចាញ់បោកតាសានទាំងអស់តាសានបោកមិនមែនបោកតែប្រជាជនខ្មែរមិនមែនបោកតាគ្រប់គ្នាតាសានបោកអ្នកចំណិតក៏ទាំងអស់អញ្ចឹងមកខ្ញុំថាបន្តិចទៀតតាសាននឹងទទួលទរនកម្មមួយព្រោះគាត់បោកអ្នកចំណិតក៏ទាំងអស់ខ្ញុំប្រាប់មួយទៀតបងប្អូនទោះបីកងតាក់ចិនក៏ដោយទោះបីបន្ទាយទាហានចិនក៏ដោយចិនណាបើអាមេរិកកាំងយក law enforcement enforcement ទៅដល់ហើយចិនអរហានអើតក្បាលនេះពីព្រោះចិនគឺជាអ្នកសញ្ញាចុះកងត្រា23ដុល្លារគេហៅថាចាអាអាយគេមហាអំណាច5អត់មានសិទ្ធទេដូច្នេះខ្ញុំសូមជម្រាបដល់បងប្អូនខ្មែរទាំងអស់ជាពិសេសអ្នកជំនាញខ្លួនសានកុំខ្លាចភាពប៉ិតទោះបីកងតបវាមកក៏ដោយបើសិនជាវាខ្លាំងណាដើរសងយើងណាដើរសងយើងណាកុំគិតអីសោះដើរសងណាចាពេលប្រុសអ្នកឯងរំលោភកិច្ចប្រំប្រែងអ្នកឯងរំលោភកិច្ចប្រំប្រែងអញ្ចឹងសំខាន់ទី1ទី1នាំគ្នាកាន់ដៃគ្នាទាំងអស់រំលីហ៊ុនសានចោលពេលប្រលូនសានក្បត់អស់លោកទាំងអស់ហើយខ្ញុំជឿជាក់ថាអស់លោកជុំវិញខ្លួនហ៊ុនសានដូចជាសខេងក៏ដោយដូចជាហ៊ីងមុនហៀងក៏ដោយដូចជាទាបាញ់ក៏ដោយគាត់អត់ដឹងទេគឺហ៊ុនសានក្បត់គាត់បងប្អូនមិនជឿផ្ញើទៅតាទីបាញ់ម្ដងផ្ញើទៅតាហ៊ីងមុនហៀងមកផ្ញើទៅតាសខេងមកសួរខ្លួនកាត់មើលគាត់មានដឹងទេអត់ដឹងទេអត់ដឹងទេខ្ញុំសូមបញ្ជាក់គាត់អត់ដឹងថាហ៊ុនសានក្បត់គាត់ទេធៀបប៉ាត់ហ៊ុនសានចង់គ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកចាអស់លោកចាញ់បោកហ៊ុនសានហើយនេះមិនត្រឹមតែគ្រប់គ្រងអំណាចទេគឺចង់គ្រប់គ្រងពិភពលោកមកចំហៀងបងប្អូននឹងត្រាប់ហើយចំនួនជប៉ុនណូជប៉ុនវាយមកចំហៀងចាអាឡឺម៉ង់វាយមកចំហៀងទៀតចាអាហ្នឹងចូលដល់សង្គ្រាមលោកលើកទី2ចាទៅមិនរួចទេ law enforcement គេនឹងយកតម្ងន់ច្បាប់មកដាក់ហើយ law enforcement ខ្ញុំបានបញ្ជាក់ម្ដងទៀតណាខ្មែរមានកិច្ចប្រំប្រែងទីកងប៉ារីសហើយអ្នកឯងមិនអាចធ្វើអីបានទេគឺអាមេរិកនឹងអន្តរាគមន៍ហើយអញ្ចឹង law enforcement នឹងយកមកដាក់តម្ងន់ហើយចានឹងយកមកសង្កត់ក្បាលហើយអញ្ចឹងអស់លោកសັບឆាប់ដឹងខ្លួនឡើងបើអស់លោកមិនដឹងខ្លួនទេដូចខ្ញុំនិយាយចឹងក៏ខ្មោចអើខ្មោចតាក៏ជួយមិនរួចដែរពីព្រោះរឿងនេះមិនត្រឹមតែពាក់ព័ន្ធអាស៊ានច្រើនទេគឺពាក់ព័ន្ធអាមេរិកទៀតចាម្ដងនេះតាសែននឹងចិនគេចង់ចូលដៃគ្នាចង់ដាវវាយពិភពលោកមួយថ្លើមធំណាប្រអិនហើយខ្ញុំសួរបងប្អូនបើចិនគ្មានមហិច្ឆតាអញ្ចឹងចិនមិនមែនជាអ្នកចុះកិច្ចការព្រមព្រៀងទីក្រុងប៉ារីសជាអ្នក5ប្រទេសនៅក្នុងហ្នឹងហើយមិនមែនមកយកទឹកដីខ្មែរធ្វើជាបន្ទីទាប់ទេនោះមិនជាក់ថាចិនបានរំលោភចោលខ្លួនឯងហើយអញ្ចឹងបើខ្ញុំផ្ដាំផ្ញើទៅដល់បងប្អូនដែលនៅជំនិតហ៊ុនសែនភ្ញាក់ខ្លួនហើយបើលើមិនជឿខ្ញុំទេលោកទៅសិក្សាទៅចិនដែលនៅកំពង់សោតបទាំងអស់កងទ័ពគេយកស្រីស្រាចាស្រុបស្រាគឺទៅពង្រួមកងទ័ពឯងអានឹងច្បាប់កុម្មុយនីកុម្មុយនីគេធ្វើអញ្ចឹងឯងស្រីក៏ធ្វើអញ្ចឹងដែរស្រីហ៊ានតែកងទ័ពធ្វើអញ្ចឹង my god មកខុសច្បាប់ខុសច្បាប់អស់លេងឥឡូវអាមេរិកកាំងអត់បានទេណាកងទ័ពក៏ដោយមន្ត្រីរាជការក៏ដោយគឺអត់មានរឿងហ្នឹងឯងប៉ុន្តែពួកអាកុម្មុយនីវាយកអញ្ចឹងឯងទៅអីទៅពង្រួមកងទ័ពហ្នឹងនៅក្នុងកំពង់សាមចំទួសត្វតកងទ័ពអាចេញកាំងសពកាយសត្វតសាចាអាកាំងក្រុងកងទ័ពតូចតូចចាអាទ
តែហ៊ានតូចៗវាដាក់ខាងក្នុងវាខ្លាចបែកការអាធំតង់វាដាក់ចេញក្រៅយើងត្រូវទៅរំលឹកពីចំនួនយាកង់អាពួកដើរក្រៅសិតតែសាក់5កាយ1អាតបតិចតូចសងំជើងនេះសងំអានឹងរបៀបគេធ្វើនយោបាយគឺអញ្ចឹងចានិយាយត្រូវបងស្រីនិយាយត្រូវបានហើយប៉ៃប៉ែតវិញសពថ្ងៃចិនច្រើនណាចាខ្ញុំប្រាប់បងប្អូនហើយថាកុំមនេះគេដឹកនាំដោយរបបរដ្ឋគ្រប់គ្រងពាណិជ្ជកម្មសេរីគេដឹកនាំឲ្យប្រជាជនគ្រប់គ្រងពាណិជ្ជកម្មដែលគេហៅថាសេរីហៅរបបខាប៊ីតូលីស៊ីមចាអញ្ចឹងបាទខ្ញុំចង់ប្រាប់បងប្អូនហ្នឹងចាឲ្យស្គាល់ពីរបបកាលណាបងប្អូនស្គាល់ពីរបបច្បាស់លាស់បងប្អូនអត់ចាញ់បោកគេទេចារដ្ឋថ្ងៃចាញ់បោកដោយសារយើងអត់ចេះច្បាប់ព្រោះតែអត់ចេះច្បាប់ខ្ញុំហត់នៅប្រព័ន្ធណាក៏ដោយមួយថ្ងៃគ្មានបានគេងប្រហែលក៏ដោយខ្ញុំអត់ខ្វល់ទេអ្វីដែលខ្ញុំចង់បានចង់ឲ្យជនជាតិខ្មែរចេះច្បាប់ចង់ឲ្យជនជាតិខ្មែរដឹងឮចង់ឲ្យជនជាតិខ្មែរឆ្លាតចង់ឲ្យជនជាតិខ្មែរបងប្អូនដឹងឯងដើម្បីការពារទឹកដីយើងធ្វើយ៉ាងម៉េចបើយើងការពារទឹកដីដល់យើងមិនដឹងអីសោះយើងការពារយើងដើរមិនត្រូវស្លាប់អត់ទាំងអស់គ្នាទៀតចំនួន75យើងដើរខំម្ដងឯណាយើងដើរខំម្ដងឯណាចំនួន75ណាបងប្អូនលើចំនួន75ដាក់ខំម្ដងហើយណាកុំខំម្ដងទៀតម្ដងនេះដាច់ពូយាយមិនត្រឹមដាច់ពូយាយដាក់សងគេចាអញ្ចឹងខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនហើយខ្ញុំមួយទៀតអាមេរិកខ្ញុំប្រាប់ណាប្រាប់បងប្អូនចង់ដាក់តសែងស្មារណាក៏បានដែរប៉ុន្តែប្រទេសគេធំគេធ្វើទី1មិនចង់ឲ្យអីគេខ្មែរគេថាម៉េចអោសទុកអង្គើតឹកគេចាចាប់ត្រីក៏ដល់ល្អអីចាគេអីអោសទុកកម្លាំងល្អានចាប់ត្រីកម្លាំងល្អតឹកចាបើដឹងថាហ៊ុនសែនដួលចាំស្រែកធ្វើអីចាំទទួលទៅណាបើខ្ញុំមិនដឹងយ៉ាងម៉េចពេលថាហ៊ុនសែនដួលតើខ្ញុំជំរាបប្រជាជនដែរដឹងបើខ្ញុំម្នាក់ឯងទៅវាយហ៊ុនសែនណាខ្ញុំទៅវាយយូរណាស់ហើយចាំបាច់ប្រាប់ប្រជាជននិយាយដូចឈួតចឹងបើសិនខ្ញុំម្នាក់ឯងទៅវាយតសែនដួលខ្ញុំវាយយូរណាស់ហើយប្រទេសយើងកាន់របបលទ្ធិប្រជាធិបតេយ្យអ្នកណាគេទៅវាយតសែនដួលឈួតមែនចានិយាយតាមលក់អានេះនឹកខើនិយាយនឹកខើនិយាយហ្មងចាខ្ញុំឆ្ងល់ណាស់ហើយក្នុងខួរក្បាលហ្នឹងចាលក្ខណ្ឌច្រឡំហេលទ្ធិប្រជាធិបតេយ្យបញ្យល់ប្រជាជនឲ្យចេះច្បាប់បញ្យល់ប្រជាជនឲ្យដឹងពីរបៀបលទ្ធិប្រជាធិបតេយ្យអាហ្នឹងហើយដែលគេហៅថាអ្នកចេះដឹងប៉ិនប្រកបហ្នឹងហើយចេះតែអញ្ចឹងបានជាខើនចិនភាកច្រើនបើកឡានពាក់ផ្លាក់លេខសុទ្ធតែផ្លាក់ខេមរៈភូមិន្ទបងប្អូនចាំសិក្សាជាងនេះទៅទៀតណាជាពិសេសបងប្អូនចាប់អារម្មណ៍ជាងគេខ្ញុំជម្រាបមួយទៀតខ្ញុំចង់ជម្រាបប្រាប់បងប្អូនមួយទៀតណាចិនកងតាប់ខ្លាំងជាងគេគឺនៅកំពង់សោមបងប្អូនមើលមើលកន្លែងណាយើងទៅដាល់កំពង់សោមវាឲ្យយើងទៅដាល់ហើយអញ្ចឹងខ្ញុំសូមមន្ត្រីរាជការជាពិសេសអ្នកនៅជុំវិញខ្លួនសានដែលឋានៈរដ្ឋសាធំធំដូចជាតាទីបាញ់ដូចជាតាធីងមុនហៀងដូចជាតាសោះខេងពួកហ្នឹងដល់ខ្ញុំសិក្សាយូរយូរសុទ្ធតែចាញ់ដល់តសែនទាំងអស់ចាញ់ដល់តសែនទាំងអស់ចាដំបងណាតាទីបាញ់ក៏ដល់តាហ៊ីងមុនហៀងក៏ដល់តាសោះខេងរៀបកលល្បិចគ្រប់បែបយ៉ាងសុទ្ធតែការពារតសែនទាំងអស់អូយកហតាគាត់ចេះចិត្តងើបហើយគាត់ចិត្តអញ្ចេះហើយគាត់ធ្វើអីអីទាំងអស់គាត់ការពារតសែនខ្ញុំជំរាបម្ដងទៀតណាអស់លោកចាញ់បោកតសែនហើយអំណាចពិតប្រកបណាអស់លោកកំសង្ឃឹមមកហ៊ុនសែនកំទេចប្រទេសខ្មែរណាពីព្រោះវាអាចទៅរួចចាអស់លោកទាំងនោះចាញ់បោកតសែនរៀបកលល្បិចទាំងអស់សុទ្ធតែការពារអំណាចតសែនអស់លោកលោកចាញ់បោកតសែនហើយខ្ញុំនិយាយថ្ងៃនេះម៉ោងនេះបងប្អូនចាំមើលចាស់អស់លោកចាញ់បោកតសែនហើយអស់លោកខំរៀបចំល្បិចកិច្ចកងមកប្រាប់ពួកយើងចេះមកប្រាប់ពួកយើងចាស់ភាពប៉ាត់ខ្ញុំស្គាល់ចរិតអស់លោកណាស់អស់លោកនិយាយខ្លួនឯងទៅឆ្លើយខ្លួនឯងមកសាអីនិយាយការប៉ាត់ទេអស់លោកកំពុងតែរៀបកលល្បិចការពារតសែនប៉ុន្តែអស់លោកអត់ដឹងថាតសែនក្បត់អស់លោកទេតសែនក្បត់ជាតិខ្មែរទេស៊ីស៊ីអណាពីអូនស៊ីអណាពីអេផ្សារចិត្តនៅចាកុំនិយាយអូអេអូអង្អងចាស៊ីអណាពីអេចាគឺស៊ីអណាពីអាមេរិកនៅកាណាដាCNVO គឺសម្ដៅបារាំងអូស្ត្រាលីកាណាកូរ៉េទាំងអស់គ្នាហ្នឹងអាអូចាកាអូបស៊ីចាទៅយកមកនិយាយបានប្រយោជន៍អីបើល្ងងកំចោលតែសម្រាប់ខ្ញុំខ្ញុំនិយាយត្រង់ត្រង់ចាយពីព្រោះកិច្ចឡើងមួយនេះមិនមែនធម្មតាទេចាចូលមកចំណេញតែខ្មាស់គេណាអុយខ្មែរយើងគឺជាពូជសាសដែលឆ្លាតវៃហើយខ្លាំងពូកែណាស់
ai sang song bà sát ông cô vật hơi rương ấy dơ rùm lê rô bọc bạch ca mình bạch ní dây trừ bọc ông sạch mà mắt ní dây trừ khám ai dơ mình mên mình nó tham ra đây bà mà nó tham ra mình mên sang cô bà này cô răng ta chanh là bạch cơ cò kì à lâu mà dê rừng khám ai dơ dơ dê rừng ta sọ khen dơ dê rừng ta hít mình hiến dơ dê ta tỉ banh dơ dê mà nó mặc đồ tiệt sao ta chanh bóng ta sai được không riêng chăng con là bạch cơ bà giang ca bì ẩm này ta sai con chanh là bạch thế bắt buộc con đã đăng rương này con đã đăng rương mà thằng không mùi tiền con đã đăng rương ta hôn san vô tập chân trồ hôn san bắt buộc con á hôn san bắt buộc con á à lấy bạc chìm làm nhà nhà xa tự ở lục cất mà đòn tiền còn mày hùa phèn còn ai phải tay khai rồi lì toàn còn ai phải chi chân khai sạp toàn còn ai bị phục lâu nữa và bạc rương to thế tiền bà ở lục bẩn chưa ở lục từ sạc ra từ nếu cầm phong xong trăm tuổi con tập chân con tập chân trăm tuổi chứ vì sao nẹ nơi càng khăn ống để bị sợ chánh à nó tập thỏa mà nà con tập sợ sạt à nẹ chánh sợ tập cài bôi sạc vàm ở lúc tới tư vì bố chứ vì sao ở lúc ở chỗ tràn tràn này ở lúc thọc minh sẵn kìm vì môn màu hay tại vì con cho sạc mai cho được bị mệnh lụa tràn đây cạt sơ lụa tầm ninh sợ tập sạc vàm bê rịp bà giúp bọn bố này vì liệt vẹn mà bằng đằng thảo vì ông nâng cài môi sạc phạm sao ta con ta tầng ngọt vì mình làm dưỡng chà chà nâng ngay xin là ô bà này thảo ô bà xì ảm rích ô bà xì mình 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 ảm rích chứ nè ô bà xì bà này thật kháng cài bà tè mình bà răng mình Canada chà mình khó bà tè mà ông ôi squat phong vô này vô bài xoay cầm cho con xoay cầm cho con sao anh cầm sơ mà bà lọc nhau mà chấm nó luôn ở American á chấm luôn ở trong bà tên là tiếp dưới tập tay bà khi mình chết chấm mất khi mình dây kì sạp này khi mình màu đá lê khi màu riêng sâu trẻ lãng này dây trời sao anh chấm khi mà bà bông ổn hóa nó là khi mà châu trong châu sạch đường mình tính dây chấm á xong xong này dễ bằng to bằng đường cho sạch đường bằng to tiền chả cứ dơ mình ăn này nhát ơi chân mà cục rong dơ bán đây bóng bóng cận mừng rừng ấy dân ăn này nhát ở chân mà cục rong bán bởi vì dân này dễ ở trăm to Hồng Kông vì mình ăn cục rong phong năng Tây Văn vì mình ăn cục rong phong rừng ấy dân chưa khai ở việc cục rong chân ta không công phải đào trồ đấy bởi dân đập xo xa này dù bay rồi bảo vì bằng đừng đôi dân vô mà bỏ xoay ngay đi bằng đừng hai đấy mà vì sợ xe thằng stop killing ở thiết bất chân trong dầm lắp viết á trong dục Hồng Kông chẳng mua lá để việc không tỏ bá viết áo bộ ảnh của mình đi chỗ châu viết tôi tập răng dễ nó khi đi tiếp ở trong này hôn sai nào mấy hai đấy mà có ta chạy lục dòng gì á có họ khai em bay khai em buồn khai đọc nhóm pháp bằng ôn khám ai tưởng ở rương đi mẩn men rương bịch trên hôn gian nâng lục dòng gì thế cứ chỉ riêng cho tập đây khai tư rùm ly kê nè cứ chỉ riêng con tập chân cho bên tập đây khai hai bình chấp tư bình chấp tư à chia đi kia mình bình chất kia sọp kia nó tập đây đó là ly hai con tập chân cho bên tập khai hai xem sớm để gì mà đồng tiền nè bình chấp tư chọc bên chân kia tư khoa khai được tập đây chỉ tư đang ở kia bà miên chất cùng nét dạ cả sạp trao đến đi trao cho nó bình chập tư bà tê chết con tập chân bình hai hôn sang các bạn là gì hai à vô cả tinh bà man rồi liền là bà man rồi liền là thêm sai sập liền là có ta mình ấy ở chả tại chai tớ khơn cọ bay bố khám ai cọ chả chả đã cọ thầm mày chìm xua bà tê khám ai tinh cọ hôn sang miền sắt hôn sang miền sắt cọ à xâm lạc mà nô nè hôn sang mà ai miền sắt thế à miền sắt thế tôi bay chìa ai cái ta bằng cắt ăn được cất thay cái đó ăn được cất thay cái đó cất cứ sầm lại xe hạ mình đi chỉ nhẹ rồi nhẹ ăn được cất tôi hôn gian mình nhẹ rồi nhẹ bàn tay cái đường cầm phơi hôn gian là ai mình sợ đây bị pro cầm phơi với chỗ đôi sợ cả na tham ai tất cả vì tụi đây tụi chấp ăn cái đó mình tay ra ăn ngồi cột để chịu ạ kẹt mẹ mình chịu càng nẹ khác có ta chạy rồi bọc dưỡng sợi ạ thôi này vô bài áo cho rồi bọc thầy mình sẽ đặt thôi để vô bài đây mình miên để vô làm đây mình là chỉ pra bị sàn chẳng thế đặt nơ
ៅតែជាអគ្គមេបញ្ជាការដដែលមកពីគាត់អត់ចេះច្បាប់គាត់អត់ដឹងមិនចេះសោះអ្នកច្បាប់មើលស្ដេចគឺជាអគ្គមេបញ្ជាការណាហ៊ុនសែនអត់មានសិទ្ធិទេហ៊ុនសែនក្បត់ជាតិណាកាលណាហ៊ុនសែនទិញកំភ្លើងហ៊ុនសែនក្បត់ជាតិដែរពីព្រោះហ៊ុនសែនយកប្រទេសខ្មែរធ្វើអភិគមមកមើលយ៉ាងម៉ានេះក្រុងព្រះរាណរដ្ឋនោះចោះព្រះកងព្រះថាទិញកំភ្លើងទិញអីបើយើងនិយាយទៅក្រុងព្រះគាត់ពួយស្ដេចតាសម្ដេចតាគឺព្រះបិតាគាត់តាចាអត់មានឯខុសទេប៉ុន្តែហ៊ុនសែនទិញក្របលើនេះគឺខុសត្រង់អីហ៊ុនសែនទិញក្របចិនហើយហ៊ុនសែនឲ្យក្របចិនចូលទៀតអានោះមិនខុសមានតបមានកំភ្លើងអានឹងមិនហ៊ុនសែនក្បត់ជាតិបើសិនជាស្ដេចព្រះអង្គសែអាមនេះសញ្ញេឲ្យទិញកំភ្លើងក្រោយសញ្ញេឲ្យតបចិនចូលក្រោយព្រះអង្គក្បត់ជាតិដូចគ្នាក្បត់ជាតិដូចគ្នាពីព្រោះរដ្ឋធម្មនុញ្ញយើងបាននិយាយហើយមិនអនុញ្ញាតឲ្យកងទ័ពឬប្រទេសណាឈរជើងនៅក្នុងប្រទេសយើងបានទេអត់បានជាដាច់ខាតប្រទេសយើងពីមុនណាឆ្នាំ91ណាគឺ UN មិនមែនកងទ័ពយួនកងទ័ពនេះទេតាមច្បាប់ត្រូវឲ្យយួនសងយើងមែនទេកងទ័ពយួនឈរជើងនៅប្រទេសយើងត្រូវឲ្យវាសងត្រូវឲ្យវាសងអញ្ចឹងមកខ្ញុំចង់ប្រាប់ត្រង់ហ្នឹងចាត្រូវឲ្យវាសងអាកងទ័ពយួននៅប្រទេសខ្មែរយើងត្រូវឲ្យវាសងវាចូលឈ្លានពានយើងចាបាប្រឆាំងដាច់ខាតចំពោះទង្វើចិនយួនចាអាំស្រងលីអក្រីចាដេកឡើងជួយហៅអ្នកនៅក្នុងអណ្ដូងងើកក្បាលមើលពិភពលោកផងកុំឲ្យល្ងង់ពេកខ្ញុំសូមនិយាយប្រកាសទៀតនៅក្នុង Facebook ខ្ញុំតំព័រថ្ងៃនេះពីព្រោះហេតុអីតាមកប៉ុតគាត់ចាញ់បោកហ៊ុនសែននេះចាគាត់អត់ដឹងទេចាគាត់ខំរៀបល្បិចកិច្ចកលទាំងអស់ពង្រឹងអំណាចហ៊ុនសែនធៀបប៉ុតហ៊ុនសែនបោកក្បាលគាត់ឡើងឈឺចុងក្រោយក៏រើរួយឯងពីប្រតាប់ចិនជុំវិញហើយចារឿងនេះមិនមែនរឿងធម្មតាទេណាវាស្តៀងនឹងសង្គ្រាមលោកលើកទី3ប៉ុន្តែបងប្អូននឹងស្រាប់ហើយអាស៊ីប៉ាស៊ីហ្វិកនៅក្នុងអាណត្តិអាស៊ីអាគ្នេយ៍មិនមែនតិចប្រទេសទេចាមកជាមៀងនឹងមិនតិចប្រទេសទេ44ប្រទេសហើយបូកនឹងអឺរ៉ុបទៀតបូកនឹងប្រទេសផ្សេងៗទៀតគ្មានអាសុខចិត្តឲ្យយើងទេគេមិនសុខចិត្តទេគ្រាន់តែប្រទេសសង្ហបរិមួយប្រទេសថៃមួយប្រទេសចាំម៉ាឡេឥណ្ឌូនេស៊ីមានចង់ស្លាប់នឹងអ្នកណាគេឲ្យឯងមកគ្រប់គ្រងគេលងងខ្លៅមែនតាចាំមកខ្ញុំដល់អស់លោកអស់លោកភ្ញាក់ឡើងអស់លោកចាញ់បោកហ៊ុនសែនហើយអស់លោកកំពុងតែឲ្យហ៊ុនសែនបោកមកក្រានេះស្អាតហើយហ៊ុនសែនក៏តែចេះសំកប់ក៏លេងអុកខ្លាំងគាត់ស៊ីគេអស់លិញគាត់នៅមានត្រីដដែលយីបងប្អូនហើយស៊ីគេខ្ទេចអស់អស់ស៊ីថៃបានហើយស៊ីសង្ហបរិបានហើយស៊ីសិង្ហបុរីបានហើយស៊ីម៉ាឡេស៊ីបានហើយស៊ីគេអលីគាត់នៅត្រីដដែលហីជាមចង់សរសៃអាកន្លែងនេះគាត់ទៅមនុស្សល្ងងបោពេញទៅដល់លេបខាងខោះហ្មងចាហ៊ុនសែនឈ្នះតតដាច់ខ្យល់និយាយទៅកន្លែងនេះចាដាច់ខ្យល់ងាប់មិនដឹងខ្លួនទៀតចាដាក់មួយពីរសិនមិនចង់ដាក់វាទេគាត់ថាមនុស្សចិត្តថ្មីមិនហ្នឹងខ្ញុំនិយាយសិនខ្ញុំត្រូវបកស្រាយបងប្អូនបងប្អូនណាចាញ់ដល់គេហើយមួយចំនួនណាវាបន្លំខ្លួនធ្វើជាមកវាយជាវាយចុះមិញណាម្នាក់ចិត្តថ្មីក៏ថាចេះអូយ៉ាងម៉េចអេយ៉ាងម៉េចចាគាត់ថាដោះស្រាយយ៉ាងម៉េចចាឥឡូវគាត់មកនិយាយមួយទៀតថានាងអស់សង្ឃឹមខំស្រ័យប្រុសខ្មែរក្នុងស្រុកភាកច្រើនអត់ខ្វល់នាងទេនោះមិនន័យយ៉ាងម៉េចអ្នកដែរកំពុងតែចាធ្វើឲ្យអាច្បាប់នៅក្នុងលទ្ធិប្រជាតបតៃវាមានច្បាប់របស់វាទោះបីគណៈបកក៏ដោយក៏គេមានច្បាប់របស់គេទោះបីជា NPA ក៏មានច្បាប់របស់គេអូនៅគ្រប់ប្រទេសក៏មានច្បាប់របស់គេអញ្ចឹងអ្នកដែលធ្វើចលាចលភាកច្រើនគឺហ៊ុនសែនបងប្អូនកាន់មើលគាត់និយាយហើយឥឡូវគាត់ថាខ្មែរក្នុងស្រុកអត់ខ្វល់ខ្ញុំនិយាយគាត់សារភាពមិញគាត់និយាយរឿង A និង O អាឡូវគាត់និយាយរឿងខ្ញុំហ่ะកុំសង្ឃឹមណាឯចាំណាមនុស្សរស់នៅក្នុងប្រទេសប្រជាតបតៃយ៉ាអ្នកណាក៏ត្រូវដើរតាមច្បាប់គេហៅថា law enforcement បើអ្នកណាគេមិនដើរតាមច្បាប់អ្នកនឹងគឺហ៊ុនសែនខ្ញុំប្រាប់ណាយើងចេះច្បាប់ហ៎បានយើងទៅរំលីហ៊ុនសែនណាបើសិនជាឲ្យហ៊ុនសែនមករំលីដល់ផ្ទះនោះឈួតសុតហើយ law enforcement យើងដឹងច្បាស់ប្រសាណាណាកំសើថាថាយើងទាំងអស់គ្នានេះមិនចេះច្បាប់ទេប្រទេសណាក៏មានច្បាប់លោកកណាក៏មានច្បាប់ state ណាក៏មានច្បាប់ដែរបើអ្នកណាគេដើរមិនត្រូវច្បាប់អ្នកនឹងហ៊ុនសែនហើយ
nieng tới riêng phong san nội dục mai sân tư ba là ngôn trắng ban ấy cái pi chăm nơi tới liền tư ai nè tập phạm hôn san tư riêng sai tập chăm mai nó phơi chừng yun tiền hôn san sai tập chăm mai nó tranh cái bao yun tiền yun cả đăng ta mình chơi xuống còn đọt thổi yun đọt thổi là thế ngay bông bông sạc điện mở đấy yun sạc điện vô ib ban này thằng mình yun trăng phạm ở lọc thà yun mình hiền tê dân mình yên tê dừng kìm tê xong xong bật quạt chào mùi sân bật bì lơ đỏ cào khó bảo ta chết mây nè anh chỉ dân mềm chá khi em ăn bà bóng bồ này tụi bây khi nhầm thơ ca nữa không cần bạn xong rồi tự cả bật thật đâu bà ớt chế cho bà thơ ca này này giờ bà ấy tôi chế cho bác nè bà tư rùm lì hôn sát mình mình ai rùm sát mà rùm lì giờ rồi rồi tình anh cười hào thật tư rùm lì hôn sát mình mình ai hôn sát mà rùm lì đó tẹt tê mù mày gọt mong ô mày gọt mong ô mày gọt mong tư rùm lì hôn sát nè mình mình ai hôn sát mà rùm lì đó tẹt tê ô mày gọt mong hôn sát nè nó hôn sát ai chân rùm lì à chờ nó lia cầm sơ thật không ai cần bảo à lấy chim xong chặt cái này nên mình tích ở bóng ôn mừ đã mê bóng ôn chết cho bác tổng học kia dần chúng chồng ai bóng ôn school bị chết bác tổng học kia ok bóng ôn mơ tổng học kia tần công như dây đứng cỏ mặt trăm trời tiết bóng ôn khi nhóm ấp trong ai bóng ôn bóng này dây copy cô ca ra bảo sống rùi chết đi cô ca ra bảo sống rùi chết cứ quay đẹp hôn dài tại bần này nà nhóm ấp khoa lê cả nà dương chập đám đâm cô ca ra bảo luôn bên năng dương bàn xâm ra dây cả nà dương đã khó cứ này vô bay ra bảo dương kỳ thơ ấy lọc lại bóng ôn trời tại đâm cô bay ra bảo dương á cô ra bảo nhìn xâm ra thằng ấy cứ mình tầm mùi quất đi rùm ly cho ra bảo hôn dài chẳng xâm trong bảo bóng ôn đằng năng á sẽ bóng ôn ngày càng đừng chơi pico thì cho bài bạc xem mai lần xem trong ai bóng ôn sắp đặt mơ tổng liên tỷ xem trong ai bóng ôn sắp cái này nè bóng ôn mơ cái áo giờ mà hộp á bóng ơi phe để yên lộ AB dô AB tập máu ơi phe lê đi phe để yên President Trump và tập máu tiết ơi President Trump hả chung chọn bóng bồn mới nè ok chạc chung chọn bóng bồn mới chạc đầm bóng chạc nơi cái lại anh để lục trăm và tư và tê chụp bôn tư phải chùm chả anh chẳng lục trăm của chơi rơ tư ở đây sở rõng thoa mà nà chả cứ tư đây sở rõng ra bao phần chơi chụp bôn thoa mà nà anh chẳng bê đây mà chả đây sở rõng này cái thơ mà hộp năng á chả bông bôn cơ nế kì ai chả cứ phê rì ghi ra bao lục du a bê chả du dơ a bê du dơ a bê chả bà tôi mong bôn ai a bê chả cứ cái trời ai sẽ trời môn chả cái ai đầm lái chẳng bạn ta bạn to mong bạn ao lục chả first lady và phe đi ra bao lục president Trump bao mong bên sầm qua lẽ nhầm trăng vậy như bao ôn quan pro chia cho na còn đôi pro chia cho na này tụ bay president Trump á tới bờ tây kê cái ao bạn ta khnồng ním kê chia pro chia chân sầm anh chả kê chia pro chia chân sầm anh kê ao đầm lai ni chú rắc mình tây bờ thiên ni tập đây bờ tây kê kê tây chăm là bao ôn bong bong mơ mà nó mình dạy thà bà chí chân kê chế chấp áp bà chí chân kê chế chấp áp kê cổ rộp mà chạy tập đầy kê kê cổ rộp mà chạy tập đầy kê tụ bây lục trăm tư phi chồng ngay chìa president Amerika càng cả đôi nông niêm kê chìa bà chí chân tâm nà bây pro restaurant nắng ta trăm có chơi ra president restaurant thòm nà
អញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យបងប្អូនស្គាល់ច្បាស់ថាប្រជាជនគេគេគិតអញ្ចឹងឲ្យយើងចេះគិតខ្លួនឯងផងចាគេគិតអញ្ចឹងចាគេគោរពចាគេគោរពអ្នកនៅចុកខ្លួនចាមានន័យថាយ៉ាងម៉េចមានន័យថាប្រទេសជាតិទាំងអស់គ្នាចាអញ្ចឹងទាំងអស់គ្នាទាំងអស់ហ្នឹងគឺជារឹងរបស់យើងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនស្គាល់ពីរបៀបគេគោរពអញ្ចឹងមកខ្ញុំប្រាប់បងប្អូនជប៉ុនថាបងប្អូនខ្មែរនៅជប៉ុនចាខ្ញុំទៅក្នុងនាមជាខ្លួនខ្ញុំតំណាង CNP អាមេរិក CNP A អាមេរិកអូ CNP A Long Beach ខ្ញុំទៅលើទឹកចិត្តខ្ញុំទៅលើទឹកចិត្តបងប្អូនប៉ះប្រកាសដែលជាអំណាចចានេះខ្ញុំអស់តិចិត1000ដុល្លារប៉ុន្តែអ្វីដែលខ្ញុំបានមកវិញគឺលើកទឹកចិត្តបងប្អូននៅជប៉ុនចាពីព្រោះសកជប៉ុនគេឲ្យអំណាចប្រជាជនជប៉ុនដែលជាអ្នកបងប្អូនខ្ញុំអាមេរិកកាំងមិនមែនបងប្អូនឯជប៉ុនទេខ្ញុំបងប្អូនអាមេរិកកាំងប៉ុន្តែទៅក្នុងនាមលើកទឹកចិត្តប៉ុន្តែលើកទឹកចិត្តហ្នឹងតើមានលុយទៅដែរអត់លុយមិនបាច់តន់ទៅទេចាអ្នកបងប្អូនដែលគាត់អត់មានសមត្ថភាពគាត់លើកទឹកចិត្តតាមក្រោយចាកើលើកទឹកចិត្ត2ចំងាយអ្នកណាមានសមត្ថភាពទៅលើកទឹកចិត្តផ្ទាល់អាហ្នឹងខាងអីហ៎ចាខ្មែរយើងជាសាមគ្គីគ្នាប៉ុន្តែមានលុយមានសមត្ថភាពទៅលើកទឹកចិត្តប៉ុន្តែបងប្អូនថាគាត់មានលុយដែរគាត់អត់មានពេលវេលាគាត់លើកទឹកចិត្តតាមក្រោយអាហ្នឹងលើកទឹកចិត្តដូចគ្នាអញ្ចឹងមកខ្ញុំចង់ជម្រាបយល់បងប្អូនដែលនៅជប៉ុនឲ្យច្បាស់ថាបងប្អូនត្រូវតែមកច្រើនបងប្អូនជាម្ចាស់ស្រុកបងប្អូនជាម្ចាស់អំណាចមិនមែននាងខ្ញុំទេណាទៅចូលចលាមទៅខ្ញុំនៅអាមេរិកចាស់អស់ចាស់ទៅនៅអាមេរិកទេទៅជប៉ុនអត់មានអស់ចាស់ទេសម័យតាប្រជាជនវាក៏វាដឹងដែរមិនមែនខ្ញុំអស់ចាស់ទេមើលលោកត្រាំបើឲ្យខ្ញុំកៅគេដែរឲ្យខ្ញុំកៅគេដែរឲ្យខ្ញុំកៅគេដែរអញ្ចឹងបងប្អូនយល់ពីច្បាស់ហើយណាអញ្ចឹងមកខ្ញុំសូមជម្រាបអញ្ជើញបងប្អូនមកឲ្យច្រើនបងប្អូនណាគឺជាអំណាចរបស់ប្រទេសជប៉ុនមិនមែនខ្ញុំងាយឡើងទេខ្ញុំងាយឡើងអត់បានបងប្អូនឲ្យជប៉ុនទេបងប្អូនអាមេរិកប៉ុន្តែខ្ញុំនៅអាមេរិកខ្ញុំខ្លាំងខ្ញុំខ្លាំងខ្ញុំនៅអាមេរិកខ្ញុំខ្លាំងចាប៉ុន្តែខ្ញុំទៅជប៉ុនខ្ញុំអត់ខ្លាំងទេប៉ុន្តែខ្ញុំគឺជាអ្នកថកសូចាខ្ញុំជឿជាក់ថាថកសូបងប្អូននឹងស្រាប់ហើយអំពីនេះវាលឿនចាគឺជាអ្នកនិយាយព័ត៌មានវាលឿនគេស្គាល់លឿនអញ្ចឹងមិនសំខាន់មួយទៀតសំខាន់មានលុយអាចទៅបានអញ្ចឹងបងប្អូនមួយចំនួនក៏មានលុយក៏មានពេលតែជួនកាក៏មានលុយគាត់អាចគ្រប់គ្រងពីចំណាយដូចគ្នាអញ្ចឹងខ្ញុំក្រំចង់ជម្រាបឲ្យបងប្អូនស្គាល់ចាសូមបងប្អូនទៅឲ្យច្រើនចាធៀបប៉ះដូចខ្ញុំនិយាយចឹងអ្នកដែលបងប្អូនកំពុងរស់នៅប្រទេសជប៉ុនបងប្អូនគឺជាអំណាចប៉ិតប្រកបណានឹងខ្ញុំសូមជម្រាបតាមមកឲ្យច្រើនបន្តិចមកឲ្យច្រើនពីព្រោះជប៉ុនប្រទេសជប៉ុនគេឲ្យអំណាចទៅបងប្អូនចាមិនមែនឲ្យអំណាចមកនាងខ្ញុំទេចានាងខ្ញុំបានមកត្រឹមទៅលើកទឹកចិត្តបងប្អូនទេជម្រាបឲ្យត្រង់ទៅមានសមត្ថភាពទៅដែរហ្នឹងបើអត់មានសមត្ថភាពងល់ទៅទេនិយាយត្រង់ទៅត្រង់មកដែរចាអ្នកណាគេយកលុយទៅថ្លៃម្លេះហ៎ចាកត្តាបានតែធ្វើបាតកម្មទៅលើកទឹកចិត្តហើយបានតែឲ្យប្រទេសជប៉ុនមួយទៀតដែរមានអីខាតមានអីកើតចាណាមានលុយទៅទៅបានឲ្យទាំងបាតកម្មបានទាំងលើកទឹកចិត្តបានតែឃើញប្រទេសជប៉ុនមានអីខាតអាប់អត់លុយនៅសិនតាមានអីគ្រប់ត្រួតពីចំណាយមានអីអស់ចាគំឡងដូចគ្នាហ្នឹងចាការគ្រប់ត្រួតវាមានច្រើនសន្តានណាចាគឺមានគ្រប់បែបយ៉ាងចាខ្ញុំឲ្យ benefit ខ្ញុំឲ្យគុណសម្បត្តិទាំងអស់មិនថាទៅដល់ប្រទេសជប៉ុនខ្ញុំពីអាមេរិកចាអ្នកនៅគ្រប់ត្រួតពីអាមេរិកក្រោយពីកូរ៉េក្រោយពីអូស្ត្រាលីក្រោយគឺខ្ញុំឲ្យគុណសម្បត្តិគាត់ទាំងអស់ឲ្យតាអ្នកគ្រប់ត្រួតទាំងអស់ចាឲ្យ challenge រាយចាខ្ញុំចង់ឲ្យប្រជាជនខ្មែរចេះច្បាស់ទាំងអស់គ្នាកាលណាយើងចេះច្បាស់បោះអត់មានអ្នកណាគេប្រឡាប់យើងបានទេមនុស្សយើងគេប្រឡាប់បានដោយសារយើងអត់ចេះច្បាស់ដល់ចេះច្បាស់ធំធំបងអំពើពុករលួយមកដីសអត់ចេះច្បាប់ខ្ញុំប្រាប់មួយទៀតរាល់អំពើពុករលួយកើតឡើងសុទ្ធអត់ចេះច្បាប់អំពើពុករលួយអត់មានបង្កើតបីអ្នកណាគេគឺយើងទាំងអស់គ្នាណែយើងទាំងអស់គ្នាណែបង្កើតអំពើពុករលួយបងប្អូនចេះតែចង្អុលចង្អុលចង្អុលយើងក៏ចូលរួមដែរបើយើងអត់ចេះច្បាប់យើងក៏ចូលរួមអំពើពុករលួយដែរអញ្ចឹងដើម្បីកម្ចាត់អំពើពុករលួយតោជាប់តែនរគ្នាចេះច្បាប់ទាំងអស់គ្នាបាទតាណាំគ្រារៀនដឹងអញ្ចឹងបានរត់ការឡាយរបស់ខ្ញុំតែងតែបញ្ចូលទាំងអស់ដើម្បីអីកុំឲ្យបិទខ្មៅយើងវារលាយកាលណាម
miên ẩm bơ bốc rồi lùi vì thiếp đừng cho tạc đây khám ai lẹt cho rừng đàn thì đây và tới khám ai lẹt cho rừng đàn cứ để xa ẩm bơ bốc rồi lùi này dân bọc ôn cho này thì chống nhóm tơ được chống nhì chăng ẩm vây được chống chăng bàn từ lực tập chất bọc ôn cho bọn tập cầm trổ bọc ôn cho bọn dương cứ chỉ cố đại tờ mùi bọn ôn thôi bắt tạc cầm đập bây ơ bà tích khám ai tìm tiên là thịt bì chiếc tạp tay ní cứ chỉ cố bầm nông thông rồi bọc nhóm đầm bây ơ đò lên lục cầm chá cứ chỉ cố bầm nông thông rồi bọc nhóm đầm bây ơ cả nị mê tập bùm nỉ vọt nâng tệ tô nâng rạch thả bị bạc cho bọn đăng lư ní cứ chỉ cố bầm nông rồi bọc nhóm dâng cố bầm nông tặng ơ cứ nhóm trông ca châu rùm châu rùm mình ra mặt tập hiệp đài bọn mình ra mặt tập hiệp toàn thật đài án ác nguyên chăng ngay chứ ca bật bà toàn mở miền giọt viết châu rùm pi chạm ngài dân thần chất châu rùm pi chạm ngài bà môn chạm màn ấy cả bà ta cảm nơi bà tê cổ rế khi nhóm mê màn tư ná ta khi nhóm có châu rùm pi chạm ngài nè cầm tha châu rùm pi chạm ngài nâng ọt bàn cả đây ná nghịch là không dịch tạm Facebook chọn ngọt bố châu rùm pi chạm ngài có miền côn sẽ bắt thông mần khóc pi tư đây đi ta khói đôi ta kìa bà khi mình cầm trô dịch mà nè anh có khi mình màn cả đây được chồng dân nè con trôi từng ơ mình tha tư rư mình tư đi xuất là mình côn sẵn bắt tổng ơ kìa chăm xóm này gì mà đồng tiền á tụ bây nè mang tổng đo cả đâu nè mình mang tổng đo cả đâu áo tới châu rung con trôi xuất là côn sẵn bắt tổng ơ kìa nhưng mình rõ tha nè nạc vô nè nạ tiêu tê xâm nạp nhầm xâm nạp dùng bây xây dùng bóng nó có riêng chia phía xa khai dương lúc nè cô bị chả ná lăng vinh bóng bà ồn mình men dục chất kê tê cứ bình dọn ọc con khám ai mình toàn chết đăng chả nì dây trời chả bông xa mẹn chả dân trời tê khám răng đàm bây cầm ai miên ổng bơ bốc rồi lùi bà chi chôn khám ai trời chết chá bạp chả bởi dân anh chết chá bạp thòm nà thế chả ọ chết chá bạp bố chẳng đa thôn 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 đàm kê á thôn thôn răng ấy đại cái hai đạo bằng cách ổng bơ bốc rồi lùi chả bằng cách ổng bơ bốc rồi lùi mình mê nè nà kê cứ dân trục kì nè chả บองสไลนี่ยีตรอขมายถึงออกกรุบพมคมสระไข่หนึ่งตีกรงกราวลังดังตะโกอันเลวเอาใจซะนี่ยีตรอกลายนี่สไลสไลอีกสไลดนตรีก็นี่ยีตรอซะบะยิงมันพร้อมปลาอ่อมนักเรียดังฮอนซานเจ้าเลยขย่มปลาไปเยอะมันคอปี้ฮ่องกงขย่มมันสักษาฮ่องกงไงมันเมนกัดเตเตสอเซธา stop killing เออเลยมินได้ทักกำสำหรับบุเยอะนะก้มสำหรับบัวเยอะนะเยอะเลยขี้อายมันนั่งเนี่ยบาดทอดปลาจะกัดสอดเซตันเอาเด็กก็สอดเซมันเข้าไปห้องกองเนี่ยเพี้ยซ่ามุ้ยจ้ะคือ stop killing เออไปโปรไปโจ้ได้จำนวนกลางเลยไปเด็กชิมสักษาอยู่ๆบันดึงยมได้ละอุ้ยห้องกองไปฉลาดพอไปนั่งกล้องการกุ้งร้องอังเล่วีมันเหม็นชิมนึกทำน้าดึงฉลาดเหม็นบองโอนโปรไปนั่งกล้องอังเล่จังหลกลีสิวน้องกับบ้านอีกทีนะก็ท่าสั่งกับปัวรังหมอนมันไม่ทำนาเต้กึ่งบันซอลปิดปับระบบประเทศอังกฤษอุ้ยคลังเมนบองโอนยังรอดทั้งไงมันเมนท่าโอ้ยังตึงในกรามอังกฤษในกรามอเมริกาก็ยังหยกฉบับดอลลาร์บักเกมาได้ยังตึงการสัมปันธ์มันสมัยอเมริกาก็มาอำนาจทองก็ได้ทั้งสัมปันธ์มันให้จอยยังตัวตายเรื่องไอ้ยังมันกันเจี๊ยสัมปันธ์มันกันสัมปันธ์มันใช่ไงเอาเกี่ยวกับกรงไส้นะบักย่อมส้มในเยื่ออะไรนะพี่จ้ายนะจุ่มนวลน่ะแล้วเก็บดูพลับดูจะไปอดมีนประแตนากรุบกรงประแตนาตีตีจะอดมีนได้จีปีใส่ประแตอสออดสั่งตะกรุบกรงตีตีปั้นใต้ก้มมันจะไงเวียนเอามีนกำเนิดมาให้จิตตาเท่าเด็ดได้ฉบับเก็บพลับดูไว้แกมันเอาประแตนี่ตะกรุบกรงประแตนู้แกมันเอาประแตนู้ตะกรุบกรงประแตนู้ตีตีจะมาเขี่ยตาบัดแต่อาซอเกย์ชอบมากรุกรงไงเกย์จองสัมปันธ์มันเกย์ดาตามหลักติปิจิตตัยยังบัดแต่ยังต่างมูลมันไอ้เอาเนี่ยนะกรุกรงบานเต้ปั้นตายยังดาตามหลักติปิจิตตัยยังจองสัมปันธ์มันมันเข้าไปอเมริกันเต้อเมริกันก็จองสัมปันธ์มันกรุปแต่ยังก็ทางจองสัมปันธ์มันกรุปแต่จ้ะยังยังตายตายศึกษาปะป้อนประเทศไรมาวิ่งจ้ะปะป้อนประเทศไรทัวร์ไอ้ปุกรุยอันมินทำไมยังยังเยอะจ้ะจำนั้นลูกตาลนนอละมันเม้นตามตากำเฮาสำได้ตาเตะตรงจมูกจูนลายจันนี่กำเฮามวยเตี้ยคือในขนมปับป้อนลูกตาลนนอลปกระลอยบ่มันปกระลอยเต้อเมริกันเกมันดอกถอยเลยมันไม่อเมริกันจังจังเกรียมเต้เกดอกถอยปีโปรไฮด์เอ๋ยโปรเจียโปรอันอเมริกันเกบังป้อน
បើគេស្រាវជ្រាវដឹងថាយកលុយមកជួយខ្មែរប៉ុន្តែយកមកដកចែកគ្នាស្អីអញ្ចឹងគេដកថយហើយអញ្ចឹងមកខ្ញុំជំរាបបន្តិចចាស់ចានៅក្នុងរបបលន់នល់បើនិយាយចំកំហុសរបបលន់នល់មួយទៀតចាលោកតាលន់នល់គាត់ជឿជាក់លើលោកតាលន់នន់ដែលជាប្អូនរបស់គាត់ប្អូនរបស់គាត់ចាគាត់បកលការងារឲ្យលោកតាលន់នល់ឲ្យតែស៊ូអីជោគជ័យហើយខ្មែរក៏អំប្រាជ័យហើយតែតាមការប៉ិតបងប្អូនហើយមិនមែនអាមេរិកទេទេឆប់ជួយទេពុករលួយគេស្រាយគ្រាវថាលុយប្រជាជនគេគេឲ្យអាមេរិកក្រោយចាទៅធ្វើសង្គ្រាមនៅប្រទេសណាក្រោយចាត្រូវតែគោរពប្រជាជនគេហើយប្រជាជនគេមិនអាចយកលុយទាំងអស់នេះទៅឲ្យពួកពុករលួយបានទេដល់គេ investigate ឃើញថារបបលន់នល់ពុករលួយអញ្ចឹងអាមេរិកកាំងដកថយអាមេរិកកាំងដកថយអញ្ចឹងជាកំហុសមួយទៀតមិនមែនកំហុសត្រឹមតែខ្មែរក្រហមវាយទេគឺមិនមែនកំហុសតែសម្ដេចតាទៅចូលដៃជើងជាមួយជួរអនឡាញទេជាមួយយូនទេគឺកំហុសលោកតាលន់នល់ខ្លួនឯងជឿលើលោកតាលន់នល់ត្រូវនិយាយអោះប៉ះតែរលាយណាសត្វតែមានបញ្ហាសត្វតែមានបញ្ហាអញ្ចឹងយើងកុំឲ្យ